បាទសូមជម្រាបសួរបាទប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធី Ganzberg Football Talk Show បាទគឺគិតត្រឹមវេលានេះបាទឃើញថាការប្រកួតបាទគឺចាប់ផ្ដើមតាំងពីថ្ងៃបាទគឺទី11បាទ World Cup យើងបាទរហូតមកដល់ថ្ងៃនេះបាទគឺដែលមានក្រុមចំនួន48ហើយមាន104ប្រកួតនោះបើបូកទៅដូចជា78ប្រកួតដែរហើយមានការសុទ្ធបញ្ចូលទីគ្នាបើគិតត្រឹមមិចស៊ីកូយកឈ្នះអេក្វាឌ័រនេះដូចជា231គ្រាប់ហើយ បាទ ហើយក៏ស្វាគមន៍បាទគឺដល់ភ្ញៀវកិត្តិយសរបស់យើងថ្ងៃនេះបាទគឺសូមជម្រាបសួរបាទលោកគ្រូភាពវត្រាបាទអរគុណសុខសប្បាយគ្រូ បាទបាទសុខស បាទ ប្បាយ ការងារច្រើនណាស់ថ្ងៃនេះ រដូវ World Cup ណោះ បាទ បាទហើយក៏មានកិត្តិយសបានអញ្ជើញលោកគ្រូមកពិសាគ្នាលេងជាពិសេសបាទគឺយើងធ្វើបច្ចុប្បន្នភាពតាក់ទងនឹងព្រឹត្តិការណ៍ការប្រកួតកីឡាបាល់ទាត់ដណ្ដើមជើងឯកពិភពលោកឆ្នាំនេះមានច្រើនប្រកួតអញ្ចឹងគ្រូយល់ឃើញយ៉ាងម៉េចដែរមានក្រុមច្រើនអញ្ចឹង បាទខ្ញុំគិតថាល្អសម្រាប់ឱកាស4ឆ្នាំម្ដង បាទ ហើយបើជារសជាតិថ្មីដែរពីព្រោះ32ក្រុមឡើង48ក្រុម បាទ ហើយក៏ធ្លាប់មាន24ក្រុមមកឡើង32 បាទ បាទដល់32ឥឡូវ48ឥឡូវពងគិតរឿងឡើងតទៀតហើយ 64 បាទ64ប៉ុន្តែខ្ញុំគិតថាបើឲ្យសម្រាប់បរិបទ World Cup ហ្មងត្រឹមប៉ុណ្ណេះល្មម ខែ48ហ៎ បាទត្រឹម48ល្មមហ្មង អញ្ចឹងហើយ បើបើច្រើនពេកយើងឃើញតលយៈភាពរវាងកម្រិតបើ គុណភាពណា បាទគុណភាពនៃហ្គេមនីមួយនីមួយព្រោះព្រោះយើងតែងតែគិតថា FIFA ranking គឺជារឿងដែលសំខាន់ដែលបងប្អូនដែលចាប់អារម្មណ៍ជាមួយនឹងការប្រកួតបាល់ទាត់ World Cup អូក្រុមនេះនៅ ranking ទីប៉ុន្មាន បាទ ក្រុមនេះនៅ ranking ទីប៉ុន្មានក្រុមលេខ1ជួបលេខ60លេខ70អីចឹងទៅវាចែកដនឡើងមកចឹងទៅមានន័យថាចាប់ពូលមកតលយៈភាពត្បិតអីតែរបៀបនៃការចាប់ពូលគេមាន pot បាទ បាទអញ្ចឹងដឹងហើយថា pot ពីលេខ1ដល់លេខប៉ុន្មាននៅ បាទ pot លើកលែងតែម្ចាស់ផ្ទះទេដែលអត់មានត្រូវការ បាទ pot យកទៅដាក់ pot ណាទេ បាទ បាទ អញ្ចឹង pot ដែលទាបបំផុតគឺជា pot ដែលនៅកម្រិត ranking ទាប បាទ បាទ បាទអរគុណច្រើនគូធា OK មុននឹងចូលដល់ប្រធានបទយើងយើងធ្វើបច្ចុប្បន្នភាពបន្តិចណាតាក់តងនឹងគិតត្រឹមថ្ងៃទី11មកដល់វេលានេះដែលខ្ញុំបាទទាំង3នាក់អង្គុយបាទគឺ live នៅក្នុងកម្មវិធី Ganzberg បាទគឺ Football Talk Show នេះអឺម្សិលមិញមានការផ្លាស់ប្ដូរបាទគ្លាចង់គ្រូដូចជា2នាក់ហើយ បាទ ដូចជាលោក Ronald Koeman ចេញមក បន្ទាប់ពីបាទបន្ទាប់ពីហូឡង់លោកចាញ់ពេលនឹងទីម៉ារ៉ុកគាត់លាឈប់ហើយមួយទៀតលោក Miroslav Koubek បាទគឺគ្រូរបស់ឆែក ចេញដែរ ក៏លោកចេញដែរហើយ Emmanuel Neuer ដែលឈានចូលដល់វ័យ40ឆ្នាំនោះក៏បានព្យួរស្រោមដៃលើជញ្ជាំង 100% បាទនៅលែងថាលែងហៅមកទៀតក៏លែងចូលហើយណា បាទចុះលោក Belsa បាទ Marcelo Bielsa ដូចអត់ទាន់មាន នៅទេ មានព័ត៌មាននៅទេ នៅទេ បាទ នៅ Marcelo Bielsa នៅទេប៉ុន្តែរឿងដែលក្តៅកគុកមែនទែនគឺលោកបាទគឺហុងម៉ុងប៊ូ បាទ បាទគ្រូកូរ៉េលាឈប់ហើយក៏ពិបាកទៀតឥឡូវនេះតាមហាងនានាធំនានាគឺដាក់ឈ្មោះហាមហ្មងអាណិតគាត់ហ្នឹងណា បាទពី គាត់ Hero បាទពី Hero Hero មក Zero 2002 មក0 បាទ មក Zero 2026 គាត់ជាជាកីឡាករអាស៊ីទី1ដែលលេង World Cup 5ដងមិនមែនធម្មតាទេ Defender ល្អខ្លាំងណាស់ បាទ ឥឡូវនេះបញ្ហាហើយបញ្ហាមួយទៀតរដ្ឋាភិបាលនៅក្នុងធម្មនុញ្ញឬក៏គេហៅថាច្បាប់កីឡានៃបណ្ដាប្រទេសទាំង202ជាសមាជិករបស់ FIFA ហ្នឹងគេមិនអោយអ្នកនយោបាយចូលកិច្ចការរបស់សហព័ន្ធទេមិនអញ្ចឹង បាទ ប៉ុន្តែដោយសារការក្តៅក្រហាយខឹងពេកចំណាយធនធានដ៏ច្រើនសម្រាប់កូរ៉េខាងត្បូងនេះធ្វើឲ្យប្រមុខបាទគឺអ្នកនយោបាយប្រធានាធិបតីកូរ៉េខាងត្បូងហ្នឹងគូចេញមកដោយថាឲ្យមានការស៊ើបអង្កេតអញ្ចឹងណា បាទ ប៉ុន្តែពាក្យនេះมันល្អទេត្រាមែនទេបាទ បាទ ត្រា ខ្ញុំគិតថាបើនិយាយពីច្បាប់ FIFA ហ្មងគឺអត់តម្រូវទេ បាទ ហើយយើង អត់ទេបាទ យើងយើងដឹងហើយថាដូចនៅឥណ្ឌូនេស៊ីប៉ុន្មានឆ្នាំ បាទ គ្រាន់តែមានរដ្ឋាភិបាលលូកដៃ បាទលូកដៃ ហើយឥឡូវនេះថ្មីថ្មីដូចមិនដឹងថានេប៉ាល់ឬក៏នេប៉ាល់ឬក៏ប៊ូតាន់ទេ បាទនេប៉ាល់ នេប៉ាល់បាទ នេប៉ាល់ នេប៉ាល់ ពីមុនមានប្រុយណេទៀតបាទអញ្ចឹង មានមួយនេះបាទអញ្ចឹង បាទ ក៏ បាទ នេះគឺជាលក្ខខណ្ឌដែល FIFA គេហាមហ្មង គេអត់ឲ្យទេអ្នក បាទ នយោបាយមិនឲ្យលូកដៃចូលកិច្ចការការងារសហព័ន្ធទេការងារសហព័ន្ធគឺជាអង្គការឯករាជ្យមួយ ឯករាជ្យ បាទសហព័ន្ធនៃបណ្ដាប្រទេសទាំងអស់ដែលជាសមាជិកហ្នឹងគាត់ធ្វើការដោយឯករាជ្យបាទគឺក្រមការដឹកនាំរបស់ នេះគាត់ FIFA អញ្ចឹងទៅ ខាងកូរ៉េខាងត្បូងអ្នកនយោបាយគាត់គាត់ឲ្យយោបល់ហើយគាត់ ឲ្យយោបល់ មិនគាត់ បាទ មិនមែនជាការបញ្ជា បាទ ទេ ហ្នឹងហើយ បាទគាត់ថាសហព័ន្ធបាល់ទាត់កូរ៉េខាងត្បូងគួរតែ គួរតែ ពាក្យ OK ពាក្យគួរតែហ្នឹង បាទ គឺជាការណែនាំទេ បាទ បាទប៉ុន្តែសម្ដី ធ្វើ អ្នកនយោ ឬមិនធ្វើ បាទ បាទតែចេញពីគាត់ បាទសម្ដីអ្នកនយោបាយគឺ គំនិត ធ្ងន់ បាទ ជាពិសេស ធ្ងន់ ជាប្តីណាថ្នាក់ បាទ ដឹកនាំកម្ពុជាជាតិគេប្រើពាក្យចឹងធ្ងន់ខ្លាំងណាស់ ខ្ញុំឃើញថាលើកនេះរៀងមានអារម្មណ៍សង្កេះសង្ោចបន្ទាប់ពីអ្នកដែលទទួលខុសត្រូវខ្លាំងបំផុតប្រហែលអ្នកដែលរៀបរាប់មិញមិញណា បាទ វាថាពីអាជីពដែលប្រកបដោយភាពថ្លៃថ្នូរប៉ុន្តែមកដឹកនាំក្នុងការទទួលខុសត្រូវខ្លាំង ហើយស្រាប់ទទួលរងនៅសម្ពាធបែបនេះ សម្ពាធបាទ បាទវាធ្វើឲ្យ អស់រលីងហ្មង ខ្លាំង អស់រលីង បាទបន្ទុកខ្លាំងហើយមានរឿងច្រើននៅក្នុង World Cup លើកនេះ បាទ បាទនេះនេះសម្រាប់អ្នកដែលនាំហើយចាញ់ណា បាទ ចុះទុយនេស៊ីទៅបានមកប្រកួត អឺ ចេញ ហើយនេះមិនមែនជាលើកទី តាម 1របស់ទុយនេស៊ីទេពីរដងហើយពីរដងហើយដែលទុយនេស៊ីលេងគ្រាន់តែមកប្រកួតទី1ចាញ់ច្រើន ដូរ ដក គ្រូភ្លាម ឆ្វាច់ បាទដកឆ្វាច់បាទរឿងនេះមិនល្អដែរទេអរគុណប៉ុន្តែឥឡូវខ្ញុំសូមភ្ជាប់មួយទៀតម្សិលមិញខ្ញុំបានធ្វើសូជាមួយរិទ្ធីហើយមានមនោរមតាក់តងជប៉ុនដែលដើរចេញហ្នឹងហើយព្រឹកមិញហ្នឹងខ្ញុំបានជួបគេហៅថាគ្រូជាន់ខ្ពស់ខ្មែរយើង គឺលោកគ្រូប្រាក់សវណ្ណរា បាទហៅគ្រូទូច គ្រូទូចបាទ បាទ គាត់និយាយមួយគាត់ហ្នឹងតាក់តងម្សិលមិញហ្នឹងខ្ញុំរំលេចថាអឺឆ្នាំ2026ដែលជប៉ុនប្រមូលកីឡាករចូលក្រុមជម្រើសជាតិហ្នឹងណាមានកីឡាករជប៉ុនហ្នឹងទៅលេងនៅក្រៅប្រទេសហ្នឹង62 បាទ ដោយសារថាអ្នកមានធនធានហ្នឹងគាត់ទៅវិនិយោគនៅប្រទេសនោះហើយគាត់បានជំរុញទាញកីឡាករនោះយកទៅផ្ញើបានន័យថាធ្វើយ៉ាងម៉េចឲ្យពួកគាត់ទៅមានការប្រកួតប្រជែងកម្រិតខ្ពស់នៅទីនោះ បាទ បាទគឺជាការនាំណាតែគ្រូទូចគាត់ថាយើងសម័យណានោះថាមានការជំរុញអញ្ចឹងដែរថាឲ្យមានការដូចថានាំអីទៅក្រៅខ្លះដែរតាមែនគ្រូថាមានមើល ការនោះ ជ្រៅឯង ដូចជំនាន់លោកចូលជីមវ៉ាស្កើតដែលជាគ្រូវឹកជំនឿជាតិ អាល្ល អាល្លឺម៉ង់ ជនជាតិអាល្លឺម៉ង់ បាទ បាទ ជនជាតិអាល្លឺម៉ង់មកដឹកនាំកម្ពុជាហ្នឹង បាទ គាត់មើលឃើញដល់កីឡាករដែលមានសក្តានុពលច្រើនបាទប៉ុន្តែគាត់ថាទៅក៏នៅក្នុងកម្រិតដែលលីកកម្រិតរៀងទាបទេ បាទ ហើយក៏ជាការជំរុញមួយដែរនេះបើតាមខ្ញុំបានដឹងខ្លះៗប៉ុន្តែបើឲ្យលំអិតហ្មងគឺអត់ដឹងទេ បាទ បាទកូរ៉េមានតែ13ឯណា13នាក់ឯណាតែជប៉ុនទៅច្រើនមានន័យថាការវិនិយោគអ្នកមានធនធានដែលវិនិយោគនៅប្រទេសហ្នឹងគឺជួយទៅទៀតអញ្ចឹងយើងមើលឃើញយើងមើលឃើញចុងក្រោយនេះយើងតាំងពីលោកនាកតៈអីមកមានទេត្រាមើលសុំសុំសួរទៅបាទឲ្យត្រា រ ឲ្យ ំលឹកថា ចង់ឲ្យគ្រូត្រានិយាយតិចមើលបាទ ជំនាន់ Hidetoshi Nakata បាទ បាទគាត់គឺជាអ្នកបើកផ្លូវឲ្យកាលនោះគឺអត់មានការជំរុញអីទេគឺគាត់គេថាagency មួយ agency ក៏international agency បាទ ណា កាលនោះដូចជាមិនទាន់ឮពាក្យដែលគេប្រើ FIFA agency ទេ ហ្នឹងហើយ អញ្ចឹងក៏គាត់ connect គ្នាទៅហើយបើតាមប្រវត្តិមកមានន័យថាគាត់ទៅរកក្រុមទៅរកអីរៀបអូតែលអីខ្លួនឯងណាអញ្ចឹងខ្ញុំមើលឃើញថាអ្នកដែលបើកផ្លូវខ្លាំងបំផុតសម្រាប់ Dream ខ្ញុំបើមែនតើខ្ញុំអត់គិតថាជាការវិនិយោគអ្នក sponsor នេះក្រុមហ៊ុននេះយកទៅទេ បាទ ពីព្រោះមិនងាយមាន connecting បែប ហ្នឹង នេះទេ ហើយហ្នឹងហើយហ្នឹង មានន័យថាកីឡាករដែលបានបោះជំហានទៅអឺរ៉ុបមុនទេគឺជាអ្នកបង្កើតក្តីសុបិនឲ្យកីឡាករជំនាន់ជំនាន់ក្រោយក្រោយមកទៀតបាទបន្ទាប់ពី Hidetoshi Nakata មក បាទ ក៏ចាប់ផ្ដើមមានអ្នកមកលេងនៅលីកអាល្លឺម៉ង់លេងអី បាទ ច្រើនបាទលេងអីច្រើន បន្ត ហើយ បន្ទាប់ អឺអ្នកដែលបង្កើតស្នាដៃនៅអឺរ៉ុបមួយទៀតគឺ Hasebe បាទ ជំនាន់ Hasebe បាទ ហ្នឹងហើយ បាទ បាទ Hasebe លេចធ្លោមែនតើ បាទ បានពៀន Bundesliga មកលេចធ្លោហើយក៏ដូចទៅចប់អាជីព2ឆ្នាំនេះទេ បាទ បាទ បាទក្នុងវ័យរៀងជ្រែតែទើបចោលអាជីពមិនអញ្ចឹង បាទ មួយទៀតបាទរវាងខ្ញុំដឹងតែរឿងជប៉ុនទេដែលជប៉ុនគេមានសហព័ន្ធបាល់ទាត់គេហៅថាការិយាល័យរបស់គេនៅអឺរ៉ុប បាទ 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 អញ្ចឹងគេដើម្បីគេតាមដានពីគុណផលកីឡាករដើម្បីគេ take care កីឡាករគេ បាទ នេះជាជាការរៀបចំមួយល្អព្រោះដូចសហព័ន្ធមួយនៅជប៉ុនហើយ បាទ បាទធ្វើការងារផ្សេងប៉ុន្តែបើសម្រាប់ការងារនៅការិយាល័យរបស់ជប៉ុននៅអឺរ៉ុបហ្នឹងគឺគេត្រូវតែមានជាប្រចាំ បាទ ហើយមើលកីឡាករនៅអឺរ៉ុបច្រើនណាស់កីឡាករជប៉ុននៅអឺរ៉ុបនេះច្រើនណាស់ ច្រើន ហើយមិនមែនតែប្រុសៗទេណាស្រីៗក៏ច្រើនដែរ អូ បាទ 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 អរគុណហើយយើងក៏ភ្ជាប់តិចទៀតទៅបាទគឺនៅសម័យហ្នឹង ណាកតៈមកក្រោយវិលក្រោយកូវីដបន្តិចឲ្យជាប់នៅពេលកូវីដដែរនៅពេលពងកូវីដកូវីដបន្តិចឯងមែនទេត្រាពេលហ្នឹងណា Hidetoshi Nakata បាទណាកតៈមក Nakata ដូចជាយូរហើយ បាទ Nakata យូរហើយបាទ បាទ ក្រោយ ពេលឲ្យកូវីដហ្មងពេលឲ្យកូវីដហ្មងមែនទេបាទឬក៏មុនកូវីដបាទ ដូចមែនទេបាទ 2021បាទយើងគិតមើលមើល អត់ទេ 2022 Nakata ឡើង Nakata ត្រីចាស់ហើយ 2002 98 2002 មែនទេខ្ញុំចង់និយាយថាយើងគ្រូជំរឿសជាតិយើងយកលោកហុងដានេះលោកហុងដា អូ មកដឹកនាំនេះ ហុងដា បាទបាទមកដឹកនាំនេះខ្ញុំច្រឡំ បាទ តាកតាបាទ បាទហុងដា ហុងដានេះគឺមកកូវីដតែម្ដង បាទមកមុនកូវីដបន្តិច បាទមុនកូវីដតិចហ្នឹងហើយរដ្ឋាសហព័ន្ធយើងគឺគាត់មានន័យថាគាត់បដូរផ្ដាច់គឺជូនទៅដល់រដ្ឋាភិបាលជប៉ុនឲ្យជួយឯពេលហ្នឹងណា បាទ កូវីដណាបាទគឺខ្ញុំបានចូលរួមទៅពេលហ្នឹងគឺមកកូវីដធ្វើតេស្តចំមុះឲ្យហ្មងចូលទៅដល់សន្និសិទកសែតអីណា អូ បាទពេលហ្នឹងយើងយើងមកបាទគឺយើងចូលមកពេលហ្នឹងហើយបើកផ្លូវពេលហ្នឹងហើយ ខ្ញុំ បាទ ចាំបានថាកាលហ្នឹងខ្ញុំត្រឡប់ទៅជាមួយជាតិវិញលើកទី2 បាទហើយបានបើកផ្លូវឲ្យលោកហុងដាចូលមកយើងខ្ញុំគិតថាវាតតគ្នាអញ្ចឹងអាចជាស្ពានទៅដែរ បាទ ប៉ុន្តែដល់ឥឡូវខ្ញុំដាច់សាច់រឿងទៅវារឿងហ្នឹងណា វាដាច់តែម្ដងអរគុណឥឡូវយើងបិទត្រឹមហ្នឹងចុះឥឡូវយើងចូលដល់បាទគឺសួរលោកគ្រូត្រាតិចមើលបាទគឺចូលរួមអបអរសាទរទៅដល់ Kylian Mbappe មិនទៅបាទគឺឥឡូវនេះគឺគាត់សុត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  ឥឡូវស្មើនឹងមេស៊ីដែរហើយប៉ុន្តែយើងជុលមួយសិនបាទឲ្យដើម្បីពិសាគ្នាឲ្យវារលូនតិចណាបាទអរគុណដល់ idol បាទមិនទៅបាទអើយអេមប៉ាប៉េនេះព្រឹកមិញដូចជា2គ្រាប់ទៀតអញ្ចឹងឡើង6ហើយ 6 មិនទៅគាត់នៅតែមានសក្តានុពលទេគូត្រា ខ្ញុំគិតថាការរីកចម្រើនខ្លាំងនៅ World Cup រដូវកាលនេះរបស់បារាំងគឺចាត់ទុកថាជាក្រុមប្រយុទ្ធដែលមុតស្រួចដែលមុតស្រួចខ្លាំងហ្មង បាទ ពីព្រោះគេមាន option ប្រយុទ្ធច្រើនបារាំងនេះទោះបីជាលេងជាមួយក្រុមណាតម្លាក់ដល់ក្នុងមុខទីទៀតក៏គេអត់ខ្វល់ដែរ បាទ បាទគាត់ថាបើសិនជាប៉ះជាមួយក្រុមដែល high line high line ហ្នឹងមានថាខ្សែការពារឡើងខ្ពស់ បាទ ចូលលីង25ម៉ែត្រ30ម៉ែត្រនិងបារាំងបាញ់ពីក្រោយខ្នងហ្មង បាទ បាញ់ពីក្រោយខ្នងប្រើគុណភាព Rabiot ប្រើគុណភាព Olise បាទ បាទ យើងឃើញហើយមាន ហ្នឹងហើយ បាល់ដែលចោះចោះពីក្រោយខ្នងអា penetrate បាទ ឬក៏បាញ់បន្ត បាទ នេះជាហេតុផលតែបើសិនជាទម្លាក់ជ្រៅនៅក្នុងប្រអប់16ម៉ែត្រក្នុងលីង16ម៉ែត្រ បាទ ស្អីក៏បារាំងធ្វើបានដែរឥឡូវយើងមើលថ្ងៃនេះគេរកគ្រាប់បានណាគឺគ្រាប់ទី2របស់គីលៀនម៉ាប៉េគេហៅ solo goal បាទ អញ្ចឹងទាត់ប៉ុន្តែមុននឹងហេតុការណ៍ដែលមានគ្រាប់ទាំងអស់ហ្នឹងការបង្កើតឱកាសរបស់បារាំងមួយហេតុអីបានជាអូលីសេក៏ទាត់ពីចង្ងាយ បាទ ដឹមបាប៉េក៏ទាត់ពីចង្ងាយ បាទ ហេតុផលដែលទាត់ពីចង្ងាយហ្នឹងគឺដើម្បីឲ្យ high line defense ហ្នឹងឯង បាទ ធម្មតា high line defense ដែលគេហៅ deep block បាទ ការពារនៅមុខទី បាទ អញ្ចឹងតែងតែតម្លាក់ជ្រៅ បាទ ដល់ទៅពេលអាដបូលទូក20ម៉ែត្រជាង ទាត់មិន អត់ឡើងបាទអត់ឡើងមិន គេ ទាត់ ហើយ បាទ មកទាត់មិនក៏បានដែរហើយបារាំង បាទ មើលទាត់អាគ្រាប់គ្រាប់ចង្ងាយចង្ងាយហ្នឹងដាក់ បាទ ចូលរហូតហ្នឹង ចូលរហូត បាទ អូលីសេ ហេតុហេតុនេះហើយក្រុមទាំងអស់ដែលប៉ះបារាំងត្រូវតែឡើង បាទ ហើយមួយទៀតចលនារបស់អឺគេអឺដឹមបាប៉េដឹមបាឡេ ដឹមបាឡេ ម៉ៃខលលីសេ បាទ ហើយថ្ងៃនេះដាក់បាក់កាឡា បាទបុគ្គលា បាកាឡាជំនួសឲ្យឌូអេ ឌូអេបាទ បាទ ថាបាន ឌូអេ ប្រកួតចុងក្រោយ បាទ ដោយសារឌូអេអត់សូវគ្រោះថ្នាក់ដូច អត់ បាក់កាឡា ហ្នឹងហើយ ឌូអេភាគច្រើនចូលក្នុង បាទ ហើយបាក់កាឡាគាត់ទៅក្រៅក៏បានក្នុងក្នុងក៏បាន បាទ ថ្ងៃនេះ ចូលចូល គាត់បាទគាត់ថា cut in cut out បាន បាទ ច្រើន បាទ បាទ អញ្ចឹងហើយជាហេតុផលដែលធ្វើឲ្យ unlock គេហៅថា movement ដោះសោ បាទ បាទឬក៏ unmark របស់កីឡាករទាំងអស់ឥឡូវយើងមើលជាក់ស្ដែងហើយថាបន្តិចអូលីសេនៅក្នុង ហឹម បន្តិចបាប៉េនៅក្នុង បាទ រត់ចុះមកយកបាល់ដល់ពេលហើយមួយទៀតគឺបើកណកកន្លែងដឹមបាឡេដឹមបាឡេនៅបើកខាងស្ដាំជាប់អញ្ចឹងខ្ញុំចាប់អារម្មណ៍ត្រង់ថាបារាំងលេងខាងឆ្វេងណា បាទ គឺ target នៃ attack របស់គេទៅស្ដាំមក បាទ បាទដើម្បីបង្កើតឱកាសមួយទល់មួយនៅខាងក្រៅ បាទ ប៉ុន្តែយប់មិញ ទៅឆ្វេងក៏ បាទ ក៏ពិបាកមកស្ដាំក៏ បាទ ពិបាក បាទ និយាយទៅវាល្អសងខាងហើយ បាទ ប៉ុន្តែ បាទ រិទ្ធីបាទយប់មិញមានកំណត់ត្រាទៀតហើយបាទគឺកីឡាករដែលមិនរកគ្រាប់ប៉ុន្តែគេចាត់ទុកថាជាកីឡាករល្អបាទគឺខ្សែប្រយុទ្ធមកពីបាយ័នម៉ូនីកហ្នឹងគឺ Michael Olise ហ្នឹងណា បាទ ជាកីឡាករដំបូងគេហើយបាទគឺដែល assist ឲ្យគេរកគ្រាប់6គ្រាប់ 6ហើយ មិនមែនធម្មតាទេណា បាទ ចាប់តាំងពីលោក Thomas Hessler ជនជាតិអាល្លឺម៉ង់ធ្វើបាននៅឆ្នាំ94ហើយលោកប៉េឡេគាត់ធ្លាប់ធ្វើបានតាំងពីឆ្នាំ1970នៅមិចស៊ីកូគាត់អាស៊ីសចឹង6គ្រាប់ដែរអញ្ចឹងណា ក្នុង single បាទ World Cup Single World Cup បាទ Single សិតតែ Single World Cup បាទ អញ្ចឹង តាម បាទគឺអ្នករកគ្រាប់យើងចេះតែរាប់ទៅប៉ុន្តែអ្នកដែលលោជាងគេនោះបាទគឺ Michael Olise នេះនេះបាទមើលល្អអត់គូត្រាមើលមើលថាល្អឯង បាទMichael Olise ភាគច្រើនអាចលនារបស់គាត់នឹងគឺដាច់មួយបាត់ហើយ បាទ ព្រោះគាត់តែងតែចុះមកយកបាល់នៅតំបន់បំរើ អឺ ព្រោះនៅក្នុងចំណោមនេះគាត់ដូចជាបំរើប្រយុទ្ធពីរនាក់អញ្ចឹង បាទ ឥឡូវយើងមើលបុកទូបុកមួយទៀតគឺ Rabiot នៅពេលដែល Michael Olise គាត់ចុះមកយកបាល់ បាទ Rabiot ឡើងទៅលើ បាទ បាទហើយបើថាខាងឆ្វេង Rabiot ចុះមកយក Michael Olise ឡើងទៅលើ បាទ អឺ អញ្ចឹងយើងឃើញថាអាការដែលតាមចាប់របស់បំរើទាំងអស់នេះគឺមានចំនួនលើសនៅតំបន់បំរើរហូត បាទ ជាទូទៅយើងឃើញបំរើនៅកណ្ដាលមាន2 បាទ គេថា balance 2រ៉ូលេខ6ឬរ៉ូលេខ9លេខ បាទ 8តែដល់ពេល Rabiot 1 Michael Olise ចុះមួយទៀត2ទល់7អញ្ចឹង free អ្នកណាមិន free touch money ជួអា ដល់ពេលបាទដល់ជួ Amani ដល់ពេលមកយកជួ Amani free Michael Olise បាទ បាទអញ្ចឹងគេបង្កើតចំនួនលើសនៅតំបន់កណ្ដាល បាទ ប៉ុន្តែហេតុផលដែលខ្ញុំឃើញបារាំងលេងគឺគេថាប្រេងខ្លាំងណាតែអត់ចូលគឺទាត់ហើយ បាទចូលទាត់ហើយ ទាត់សិន ទាត់ ទាត់4 5គាត់ទាត់ចោលតែបើចូលគឺអស់ចា បាទ តែបើអត់ចូលទេទាត់ទាត់ដើម្បីអីដើម្បីឲ្យថ្នាក់ចិត្តគេថាអាត្រាក់ បាទ បោកឲ្យការពារនឹងឡើង high line បាទ នៅពេលដែលចាប់ផ្ដើមឡើង high line គេបន្ត បាល់បន្តពីក្រោយ បាទ បាទ ឥឡូវនេះបាទគឺឆ្លងតាមជ័យជំនះគិតត្រឹមយប់មិញណា បាទ បាទគឺគាត់ឈ្នះបាទទៅលើដៃគូបាទគឺសម្រាប់បារាំងធ្វើឲ្យលោកឌីលីយេដេសង់គឺឈានទៅវគ្គ knock out stage 6ដងជាប់9ដងជាប់ជាប់គ្នា បាទ ឥឡូវនេះគាត់នៅឈរបេក្ខជនទី1ថានឹងទៅធ្វើវាលគ្មិនដូចអ្វីដែលគាត់ធ្វើបានកាលពី2018មានន័យថាចប់ការប្រកួតនៅពេលដែលក្រុមជើងឯកគ្រូនឹងឲ្យទៅមែនទេគ្រូធាបាទទៅទៅឡើងសន្ទរកថាទៅធ្វើបឋកថាហើយ បាទ អូខេការរៀបចំយ៉ាងម៉េចហ្នឹងគ្រូធាចេះជាងខ្ញុំហើយប៉ុន្តែគាត់ខ្ញុំដឹងថា បទបង្ហាញ បាទបទបង្ហាញបាទធ្វើបទបង្ហាញហើយ OK ចេញដំណើរមករៀបចំមិនគាត់គឺជាបេក្ខជនមួយទៀតដែរថានឹងអាចទៅធ្វើបទបង្ហាញជាលើកទី2បាទនៅក្នុងប្រវត្តិសាស្ត្រនេះគាត់ថាបានមែនទេបាទ បាទជាការពិតហើយបើរឿងមួយទៀតដែលខ្ញុំធ្លាប់ដឹងកាលហ្នឹងជប៉ុន2002ចប់គេអញ្ជើញហូឡង់ហើយនៅអាល្លឺម៉ង់ បាទ ហើយទៅធ្វើរបៀបថាដូចបទបង្ហាញអំពីបរិបទបាល់ទាត់អញ្ចឹងបាទជប៉ុនគេនិយាយនៅក្នុង World Cup គេរៀបចំអីខ្លះ friendly គេធ្វើមិនការវឹកហាត់គេធ្វើមិនគេដាក់បង្ហាញហើយក្រោយមកគេឲ្យអាល្លឺម៉ង់ហ្នឹងទៅបង្ហាញដែរប៉ុន្តែអ្នកដែលទៅនិយាយតំណាងអាល្លឺម៉ង់ក្នុងការធ្វើបទបង្ហាញហ្នឹងគាត់ថាសូមសរសើរជប៉ុនហើយឈ្នះអាល្លឺម៉ង់នៅ World Cup 2002ហើយក្រុមចាញ់ទៅធ្វើបទបង្ហាញទៀតប៉ុន្តែស្រុកគេគឺ open mind ហ្មងខ្ញុំទទួលស្គាល់ថាគឺគេបើកចំហក្នុងការទទួលយកពេលដែលប្រទេសណាមួយគេរករបត់គេថារបបកំហើញនៃបច្ចេកវិទ្យាអីមួយឬក៏ផ្នែកកម្លាំងអីមួយណាគឺគេ share គ្នាហ្មងគេ share គ្នាហ្មងអញ្ចឹងតើសារតងថាបើនិយាយពីអឺរ៉ុបវិញគឺគេត្រូវរួមដៃគ្នាឥឡូវហេតុអីបានជាមាន UEFA Nation League គឺដើម្បីទៅប្រជែងជាមួយក្លឹបផ្សេងផ្សេងតែអឺរ៉ុបដូចធ្លាក់ច្រើនដែរ ធ្លាក់ច្រើន ដោយគ្រូធាមានប្រសាសន៍ខាងមុនវិញថាអឺបើទៅចិត្តអត់បានសុទ្ធសុទ្ធពីចម្ងាយ សុទ្ធពីចម្ងាយ យប់មិញណាបារាំងសុទ្ធ25ដង បានសម្រេច3ដង បាទ ចង់កជាផលដែរមានន័យថាសុទ្ធហើយសុទ្ធទៀតសុទ្ធហើយសុទ្ធទៀតសុទ្ធដល់តែបានផល នេះគឺជាហេតុផលមួយដែលខ្ញុំគិតថា 25ដង មិនចេះតែសុទ្ធពីចម្ងាយអញ្ចឹង បាទ25សុទ្ធមិនធម្មតាទេ ចុះបើបរិបទឥឡូវខ្ញុំមើលឃើញបាទទាត់ក្រុមមួយមួយគាត់ចុះមកបិទច្រើន deep ឡង deep បាទ deep ការពារហ្នឹងជ្រៅហើយដល់ពេលអញ្ចឹងត្រូវក្រុមប្រយុទ្ធត្រូវស្វែងរកវិធីសាស្ត្រអីដើម្បីទម្លុះបាទតែយើងទម្លុះគេអត់ចេញចូលក្នុងអត់រួចមានអត់ទាត់ពីចង្ងាយ បាទ ទាត់ចង្ងាយប្រឆោតដោយលោកគ្រូត្រាលើកឡើងអាហ្នឹងវា logic បំផុត បាទ ដូចតបាល់ free kick របស់ Ronaldo ដែលអឺមិនដែរមិនដែរអ្នកទាត់ បាទ បាទ ថា Ronaldo ទៅឈោបោកហ្គាត់យាង ហ្នឹងហើយ ហ្គាត់យាងមានមន្ទិលពីរ បាទ មិនថា Ronaldo ទាត់ប៉ុន្តែហេតុផលដែលមិនដែរគេទាត់បានស្រួលអ្នកអ្នកយាងប្រតិកម្មអត់ទាន់ បាទ មានចាប់អារម្មណ៍ប្រាស់3នៅពីមុខឯងប្រាស់3ហ្នឹងគឺជាប្រាស់ដែលបាំងអត់ឲ្យហ្គាត់យាងដឹងថាបាល់ហ្នឹងចេញពីណាទេ បាទអត់ដឹង ហ្នឹងសិតតែធ្វើឲ្យគេមិនអត់ត្រូវ បាទ បាទនៅក្នុងបាល់ទាត់គេប្រើពាក្យ guessing បាទម៉ែខ្មែរយើងហៅម៉ែអញ្ចឹងម៉ែខុសចប់ ចប់ហើយ បាទ ចឹងយប់មិញហ្នឹងបាទគឺគាត់ព្យាយាមសុទ្ធ25ដង សម្រាប់ទីបាន3ដងប៉ុន្តែអ្វីដែលគួរឲ្យគាត់សម្គាល់មួយទៀតនោះគឺគាត់ធ្វើបាន3គ្រាប់បាទគឺ3គ្រាប់ឡើងណាលេង9ប្រកួតគាត់សម្រេចបាន5ដង បាទនេះបារាំង បាទ ចង់បានន័យថាជាចំនួនមួយដ៏ច្រើនដែលគាត់ធ្វើបានណាសំខាន់សំខាន់ក្រោមការដឹកនាំរបស់លោកឌីលីរីសង់យប់មិញហ្នឹងគឺពាក់អាវធំមានន័យថាធ្វើបនម្ដាយមកវិញហើយមកឈរនៅតំបន់ថាច់ចលាយហ្នឹងតែម្ដងបាទ ហើយ ល្អមែ យើង នទេ មើលដូ3ដូ3ដាក់3 បាទ ម៉ាតេតាចូលជាមួយនឹង Cherki ជាមួយនឹង Due មក បាទ 3ហ្នឹងក៏ ឥឡូវយើងមើលឥឡូវយើងបំរុង substitution របស់បារាំងបំរុងហ្នឹងក៏អស់ចាហ្មងទៀតណា បាទ វាលេខ1ហើយទៅបំរុងហើយយើងគិតមើលវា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  យើង អស់ យើងនិយាយនេះយើងខ្លាចតែឥឡូវយើងគិតថាគេមានសំណុំ26នាក់មកមានសំណុំទាំងអស់តែឥឡូវដូចក្រុមខ្លះគេពឹងផ្អែកទៅលើកីឡាករសំខាន់ឥឡូវដូច Norway មួយអត់ពី Erling Haaland តើអ្នកណាហ្នឹងវាថាថាក្រុមដែលប៉ះមួយ Norway នៅពេលដែលអត់ Erling Haaland ហេង ហេង ហេងយើងយើងប្រើភាសាហេងសូយគឺនៅកន្លែងហ្នឹង បាទ តែបើថាសូយ Erling Haaland នៅលេងបាន នៅលេ ល្អ ងបាទ វាពិបាកគ្រោះថ្នាក់ចឹងឯង ត្រូវហ្នឹងហើយហ្នឹងហើយអរគុណអញ្ចឹងអឺបារាំងត្រូវទៅជួបជាមួយនឹងប៉ារ៉ាហ្គាយគូធាសុំសង្ខេបខ្លីឯងដើម្បីយើងឆ្លងទៅបកគូទៀតមើលសុំបន្តិចមើលបាទឡាទីនជួបជាមួយនឹងអឺរ៉ុបបាទ អឺបារាំងមួយប៉ារ៉ាហ្គាយប្រៀបដូចជាយើងសម័យទៅរូបភាពក្រុមមុននឹងលេងពីរនេះឡើងមកប៉ារ៉ាហ្គាយលេងមួយលេងមួយអាល្លឺម៉ង់ បាទ បាទ គឺអត់មាន possession ទេ អត់មានទេ អត់មានក្បាច់ថាអូ pattern គេត្រូវចលនាទៅណាប្រយុទ្ធចូលទៅកន្លែងណា បាទ អឺ open space ឬក៏ make wide កូដនឹងឡើងទៅ បាទ ខ្ពស់អត់អត់មានទេ បាទបាទ គឺជុំការខ្ញុំឃើញណាហ្គេតយើងចាប់បាល់បាន បាទ ទាត់ចោលទាត់របៀប clear ហ្មង បាទ ទាត់ចោលឲ្យអាល្លឺម៉ង់លេងសឹមតែយកបាល់នឹងទៅបោះឲ្យអាល្លឺម៉ង់លេងលេងចោះ អឺ បាទលេងចោះចាំការពារតែបើដដើមបាន គឺវាបកមានតែរូបភាពហ្នឹងទេដែលប៉ារ៉ាហ្គាយលេង ហើយអូសអូសដល់ដល់ពេលហ្នឹងទី បាទ មក ព្រោះគុណភាពដូចខ្ញុំនិយាយយ៉ាងថាអាល្លឺម៉ង់រៀងស្ទើរបាល់ counter press បាទ ភាគច្រើនអាល្លឺម៉ង់ពេលដែលបាត់បាល់ហើយទៅដដើមយកបាល់គេវិញហ្នឹងអត់សូវគុណភាពទេពេលខ្លះក៏បាន5ដង6ដង ក៏ភាសាដូចឃ្លោកឃ្លោកដល់ហើយ បាទហើយបើ Rodiger ជាមួយ Jonathan Tah បើឲ្យនៅនៅទៅយកបាល់គេបានត forward មែនអត់ បាទ ឥឡូវយើងមើលជាក់ស្ដែងក្នុងការប្រកួតមកតលបង្កើតកំហុស បាទ បើឲ្យចូលទៅ intercept ឬក៏ពិតពាំង challenge មួយគេរៀងស្ទើរ បាទ រហូតដល់បាល់ហ្នឹងមកដល់មុខទីរបស់អាល្លឺម៉ង់រហូត បាទ ហើយមួយទៀតអឺអឺសម្រាប់ប៉ារ៉ាហ្គាយខ្ញុំគិតថាមកសម័យមកជាមួយអេក្វាឌ័រវិញដែលប៉ះមួយមេស៊ីកនេះ បាទ ចុះអេក្វាឌ័រលេងមួយអាល្លឺម៉ង់មិន deep defense ដែរ បាទ តែដល់ពេលឥឡូវឃើញមេស៊ីកូរកគ្រាប់បាន ចំនួនការពាររបស់អេក្វាឌ័រមានតែណែនក្តំនៅមុខទីណាមានន័យថាគេដូរតាក់ទិចដែរ បាទ អញ្ចឹងខ្ញុំគិតថាសម្រាប់ប៉ារ៉ាហ្គាយក៏ប្រហែលជាមិនដូរទេដោយសារតែកម្រិតទី1កម្រិតទី2គុណភាពនៃការទាញរបស់បារាំងដែលធ្វើឲ្យនឹងរៀបចំផែនការដូចជាមួយអាល្លឺម៉ង់អញ្ចឹងគេរងចាំតែឱកាសវាយបកម្ដងពីរដងគេរងចាំតែឱកាសបាល់ set piece free kick ឬក៏ corner ឬក៏គិតថា90នាទីគ្រប់គ្រាន់ទប់ឲ្យជាប់15នាទីពីរដងទប់ឲ្យជាប់ពេលនាទីយកហុងស៊ុយដែរ បាទនេះជាហេតុផលរបស់ប៉ារ៉ាហ្គាយតែបើហ៊ានប៉ារ៉ាហ្គាយបដូររបៀបលេងវិញខ្ញុំគិតថាទប់បារាំងអត់ជាប់ទេត្រឡប់មកបារាំងវិញគឺនិយាយពីការពារបារាំងគឺមាន high press បាទគេដាក់ខាងលើមិនមែនថាអូគឺគុណភាពប្រយុទ្ធគេគិតថាប្រយុទ្ធអត់មានការពារអត់ទេបារាំងគឺជាក្រុមតលយៈភាពបាទខ្ញុំប្រើពាក្យតលយៈភាពហ្នឹងថាការពារក៏ល្អប្រយុទ្ធក៏ល្អដូចក្រុមខ្លះអូល្អតែប្រយុទ្ធទេអូក្រុមខ្លះល្អតែការពារដល់ពេលមានបាល់ទៅតអត់ចូលអាហ្នឹងយើងចង់បែងចែកឲ្យដាច់ចឹង បាទ បាទអញ្ចឹងបរិបទនេះសម្រាប់បារាំងគឺអត់ខ្វល់ទេព្រោះគេឆ្លងកាត់ក្រុមដែល deep block ហើយហើយ បាទ ក្រុមដែលទម្លាក់ជ្រៅនៅមុខទីហើយហើយអញ្ចឹងគេគេអាចនឹងលេងបានដូចនិយាយថាអូក្រុមហ្នឹង deep block ហ៎ក្រុមហ្នឹងបកកែបកកែបកកែកាត់ផ្ដាច់បាល់លើលំហហ៎ aerial ball ហ៎ បាទ ជាលេងបាល់ក្រោមក្រុមហ្នឹងបកកែទម្លាក់មុខទីលីង6 10ម៉ែត្រហ៎8 10ម៉ែត្រទាត់ពីចង្ងាយទាត់ពីលីង25ម៉ែត្ររឿងអីដែលមិន high line defense អញ្ចឹងគេបោកបានទាំងអស់ហើយមួយទៀត transition របស់បារាំងគឺនៅពេលដែលបាត់បាល់ខ្ញុំឃើញថាក្រុមដទៃមិនងាយនឹងមកដល់មុខទីទេភាពរីកចម្រើននៃបំរើដូចគេដាក់3ចងហើយស្រាប់ហើយហ្នឹង បាទ បំរើការពារដាច់ដល់ឡែកហ្មងដូច Tchouaméni អត់ដែលឃើញឡើងទៅលើទេតើអត់ បាទ Tchouaméni នៅតែការពារក្រោមគេថា screen midfield ឬក៏ defensive midfield defensive midfield បាទខ្សែបំរើការពារក្រោមបូករួមជាមួយដាយុទ្ធ Upamecano ហើយនិង Saliba មួយ tight marking មួយ cover មួយចូលយកបាល់មួយបិទពីក្រោយបាទអញ្ចឹងគឺគ្រប់គ្រាន់សម្រាប់បារាំងទប់ស្កាត់ហើយប៉ះខាងលើដេញទៀតមិនមែនថាអូបាត់បាល់អឹមបាប៉េទុកឲ្យគេណាអឹមបាប៉េក៏ដេញវិញដែរបាទនេះជាចំណុចដែលខ្ញុំមើលឃើញថាបារាំងមានតយៈភាពខ្លាំងមែនទែនគ្រប់គ្រាន់ក្នុងការលេងជាមួយប៉ារ៉ាហ្គាយតែឲ្យតែហ៊ានប៉ារ៉ាហ្គាយដូររបៀបលេងឡើង high press បាទអញ្ចឹងកន្លែងនេះចង់ខ្ញុំចង់សុំលំអិតទៅប្រិយមិត្តដែរថាយើងប្រើពាក្យមិញណាhigh pressing មានន័យថា high pressing ភាគច្រើនគឺជាក្រុមដែលទៅដេញ press តាំងពីគេលេង build up បាទ បាទមានថាឡើង press ខ្ពស់ ដេញ គៀបសង្កត់ខ្ពស់បាទមួយទៀតគឺ mid block mid block ហ្នឹងជាទូទៅគេ compact នៅតំបន់កណ្ដាលទីលានបាទដែលគេបែងចែក3តំបន់តំបន់ប្រយុទ្ធតំបន់កណ្ដាលហើយនិងតំបន់ការពារអញ្ចឹងក្រុមមួយចំនួនដែលគិតថាខ្លួនឯងដឹងពីគេមួយដឹងពីគេហើយនឹងដឹងពីខ្លួនឯងចែកតែងទៅទម្លាក់ហើយគោលដៅដែរចង់ស្មើពេលនាទីព្រោះ knock out អញ្ចឹងស្មើពេលនាទីយកហុងស៊ុយ ហើយសយ បាទហើយស៊ុយទាត់ខុសទាត់អីបានឡើង បាទ អញ្ចឹងនេះជាហេតុផលដែលថាជួបបារាំងក៏មិនមែនជួបតិចដងដែរជាមួយនឹងក្រុម deep block ដូចជាមួយនឹងសេនេហ្គាល់ បាទ បាទសេនេហ្គាល់មិនការពារចឹងដែរ បាទ ហើយចាំវិបកមកម៉ាណេមកអីចឹងទៅតែបារាំងគេធ្វើបានគ្រាប់បាល់រហូត បាទ អញ្ចឹងខ្ញុំគិតថាប៉ារ៉ាហ្គាយនឹងមិនហ៊ានទៅ high pressing នៅខាងលើទេបាទ deep block ដែរ អរគុណ បាយបាទសម្រាប់ពូធាឲ្យ បាទ គាត់ចូលរួមកម្មវិធីខ្ញុំស្ដាប់ស្លុងហ្មង បាទ ដោយសារ អឺ គាត់បកស្រាយបច្ចេកទេស គាត់គ្រូបច្ចេកទេស បាទ បាទយូរយូរយើងយកមកម្ដងគ្រូបច្ចេកទេស បាទ យកមកញឹក បាទបាទអរគុណឥឡូវយើងទៅមួយទៀត បាទ បាទគឺតាក់តងនឹងអឺរ៉ុបមួយទៀតហើយ បាទ បាទគឺណ័រវេត្រូវជួបជាមួយនឹងប្រេស៊ីលប៉ុន្តែយប់មិញយើងឃើញការលេងជាមួយនឹងកូដវ៉ាណោះបាទគឺលោកបានរិទ្ធីក៏ធ្វើសូមសំវិញថាណ័រវេអាចទៅជ្រៅឥឡូវគាត់បានទៅ ឈ្នះ knock out ជាលើកដំបូងបាទគឺគាត់ធ្វើចុងក្រោយ កាន់ប៉ាប៉ាគាត់លេង98អត់បានទេណ័រវេ អត់បានទេបាទ ឥឡូវគាត់ទៅជួបជាមួយនឹងបាទគឺប្រេស៊ីលម្ដងទៀតហើយ98គាត់ធ្លាប់ជួបគ្នានៅក្នុងពូល បាទ កាលនោះមានដូចទៅអង់ដ្រេហ្វ្លអីនោះអាកីឡាករខ្ពស់ បាទ ខ្ពស់របស់ណូវេហ្នឹងណា បាទ Andre បាទ Flo បាទឥឡូវ របស់ Chelsea ដែរ បាទហ្នឹងហើយអ Chelsea ឥឡូវគឺទៅឥឡូវនេះ Haaland នេះឥឡូវយើងនិយាយពីកូដវ៉ាយប់មិញតិចបាទគឺការពារល្អនៅតំបន់អាហ្វ្រិកមកជួបប្រយុទ្ធ ល្អ ប្រយុទ្ធល្អគឺ2-1 បាទ យប់មិញដូចថា2-1ដែរអញ្ចឹងណាបាទឲ្យគេខាងនោះមានគ្រាប់បាល់ដែរមិនទៅត្រាយប់មិញបាទ បាទ Haaland នេះគឺបាន5គ្រាប់ហើយ សម្រាប់ Norway គឺលេងដល់អត់សម្ពាធទេ ចឹងណោះ បាទខ្ញុំចាត់ទុក Norway គឺជាក្រុម Gen Z បាទ បាយស្វាយហ៎ បាទក្រុម បាយ ក្មេងគេថាចំយុវជនចំនួនក្រោយដែល បាទ យើងមើលទៅពួកគេដូចមិនមែនមកពីក្លឹបផ្សេងណា បាទ ដូចជាដូចបងប្អូនខ្ញុំខ្ញុំមើលការលេងរបស់គេដូចបងប្អូនហ្មង នេះអញ្ចឹងខ្ញុំនឹកទៅគ្រូត្រាវិញខ្ញុំចង់និយាយថារឿងអាឡម៉ង់នេះចុះមិនលេងដូចបងប្អូនពីមុនពីណាមកអាឡម៉ង់លេងឆាប់ត្រូវគ្នាណាជំរឿជាតិណា បាទ ហើយមកប្រហែលហ្នឹងដូចលេងអត់ត្រូវគ្នាហ្មង សម្រាប់អាល្លឺម៉ង់ខ្ញុំនៅតែនិយាយមួយទៀតថាខ្ញុំមិនកាន់ជើងទេហើយក៏ខ្ញុំក៏មិនមូសាទៅលើការចាញ់របស់អាល្លឺម៉ង់ដែរពីព្រោះអាល្លឺម៉ង់ពិបាកជួប បាទ ជាមួយនឹងក្រុមដែលគេតម្លាក់ អឺ គេតម្លាក់ពេកបាទតម្លាក់ពេកក៏ធ្វើអត់បាយហើយកម្រិតកីឡាករដែលមកនេះណា បាទ គឺភាគច្រើនជាអ្នកដែលប្រកែ ទាញ1ទល់1មាន space មានអីទេឥឡូវ Musiala ទៅទាញត្បុលនៅនៅបាយ័ននៅអីគាត់ទាញបានព្រោះមាន space មានមានគេថាមានទីលានដែលគាត់អាចទាញបាន1ទល់1 1ទល់2តែដល់ពេលមកប៉ះក្រុមដែលគេ compact ជាអៀតបាទមានថាការពារជ្រៅហើយ compact ទៀតអញ្ចឹងពិបាកពិបាកដែរកម្រិតរបស់កីឡាករអញ្ចឹងមក World Cup លើកនេះខ្ញុំគិតថាគ្រូមួយចំនួនក្រុមមួយចំនួនដែលមានប្រៀបហ្នឹងគឺជាក្រុមដែលដោះតាក់ទិចបានដោយមានគុណភាពកីឡាករ individual បាទមួយទាញពីរដល់ឥឡូវដូចយើងនិយាយមេស៊ីចុះ បាទ មេស៊ីមកមកគៀបគាត់អីឡដល់ថ្នាក់រាល់ថ្ងៃនេះឃើញក្រុមដែលលេងជាមួយមេស៊ីដូចកាលអាសេរីអញ្ចឹងគ្រាន់តែមេស៊ីជាប់ជើងជាទូទៅយើងត្រូវតែទៅទៅគៀទៅអត់យើងទៅប្រេះទៅប្រេះមេស៊ីដល់ពេលមេស៊ីជាប់ជើងដល់នេះថយអស់លីងទុកឲ្យមេស៊ីចែកមកស្រឡាញ់ហ្នឹងវាជាហេតុផលកន្លែងហ្នឹងដែរបាទអញ្ចឹងយើងត្រឡប់មកបាទ Norway វិញបាទក៏គិតថាជាមួយនឹងក្រុមដែលត្រូវឡើងបន្តនេះ ប្រេស៊ីល ប្រេស៊ីល បាទ បាទក៏អាចថានឹងការពារវិញដែរបាទហើយបើឲ្យប្រេស៊ីលក៏ មួយប្រេស៊ីលបាទ បាទខ្ញុំអាចនិយាយបានថាប្រេស៊ីលជួបជប៉ុនមួយទៀតដែរ បាទ ប្រេស៊ីលនឹងជួបជប៉ុនមួយ ហ្នឹង ទៀត ហើយបាទខ្ញុំគាត់ចឹងដែរ បាទនឹងជួប team ជប៉ុន ខ្ញុំចង់ឲ្យលោកគ្រូត្រាគាត់បកស្រាយរឿងជប៉ុនមួយនិងប្រេស៊ីលបាល់ហ្នឹងគឺគឺលេងរបៀបម៉េចបាទព្រោះព្រោះ Norway នឹងត្រូវជួបមួយនឹងប្រេស៊ីលដែរអាចស្តៀងគ្នាមួយជប៉ុនព្រោះគុណភាពលេងមួយ Norway មួយជប៉ុនប្រហែលគ្នាក្នុងឆ្នាំហ្នឹងខ្ញុំមើលឃើញ អឺសម្រាប់ការពីប្រេស៊ីលមួយជប៉ុនគឺរកគ្រាប់បាល់គេរកបានគេហៅគ្រាប់បាល់ដែល intercept បាទ អញ្ចឹងអានេះគេហៅថាដំណាក់កាល in transition គឺការបំរែបំរួលនៅពេលដែលដដើមបាល់បាន បាទ នៅអ្វីគេមានគុណភាពអឺអឺលៀនហាឡាន់ហើយហើយនឹងមានមួយចំនួនទៀតដែលសិតតែ shadow striker ហើយចាប់ហាឡាន់ free អ្នកផ្សេង បាទ មានស បាទដូចដូចអឺបារាំងអញ្ចឹងតែចាប់អឹមបាប៉េ free អូលីសេ អូលីសេ free Dembele ដូចដូចគ្នាបាទអញ្ចឹងខ្ញុំគិតថាលើកនេះបាទជប៉ុនគេលេងរបៀបថាការពារជាចម្បងហើយគេនឹងវិបកប៉ុន្តែខុសត្រង់ថាប្រេស៊ីលពេលខ្លះក៏គេទៅ high press ដែរគេមិនមែនចេះតែតម្លាក់ពេកទេអញ្ចឹងការទុកឱកាសឲ្យជប៉ុនលេងទៅមុខហ្នឹងគឺមានភាគរយតិចប៉ុន្តែបើនិយាយពីគុណភាពម្នាក់ម្នាក់ជប៉ុនគឺអាចដោះបានជាមួយនឹងប្រេស៊ីលរហូតទៅរកគ្រាប់បាល់បានទៀតអញ្ចឹងគុណភាពម្នាក់ម្នាក់របស់ជប៉ុនហ្នឹងគឺត្រឹមតែសើថារីចម្រើនខ្លាំងនេះជប៉ុនយើងនិយាយថាមកលើកនេះបើគុំតែលបួសអ្នកខ្លាំងប្រហែលអ្នកទៀតបាទពុំលេងលេងគូបោកមួយទៀតគូបោកលបួសទៀត ហ្នឹងហើយ បាទអញ្ចឹងវាសយយើងនិយាយថាទៅជប៉ុនមកលើកនេះសយដែលបាត់ snow សំខាន់ insert តែ individual ទាំងអស់សិតតែអ្នកបកែអញ្ចឹងយើងនិយាយថាបើសុំគុំតែលបួសទាំងអស់ហ្នឹងគឺប្រហែលជាជប៉ុនអាចទៅជ្រៅជាងនេះហើយចៃដន្យមកជួបប្រេស៊ីលលឿនពេកតែប្រេស៊ីលក៏នៅក្នុងបាល់ទាត់ក៏គេអង្គន់ពេលវេលាដែរប្រិមិត្ត10នាទីដំបូង5 10នាទីដំបូង បាទ game plan គេគេធ្វើអី បាទ ហើយនឹង flexible អូចូលដល់គេនាំមុខត្រូវធ្វើអីឥឡូវបន្ទាប់ពីគេនាំមុខចប់តង់មកចូលតចូលមកវិញមានឱកាសហ្មងគេត្រូវធ្វើអីមួយគេថា detail ខ្លាំងអា movement របស់កីឡាករហ្នឹង detail ខ្លាំងរហូតដល់អាចរកគ្រាប់បានទៅលើក្រុមជប៉ុនហើយអាគ្រាប់ទី2ដែលយកឈ្នះខ្ញុំនឹកស្មានណាពេលខ្លះអារម្មណ៍អារម្មណ៍ដែលស្មងស្មាតទៅលើបាល់ពេកកីឡាករជប៉ុនមានចំនួនគ្រប់គ្រាន់ជាងប្រេស៊ីលនៅក្នុងប្រអប់ទៀតមានតែមួយគត់ម៉ាទីណាលីមានតែមួយគត់ប៉ុន្តែគាត់ឈររែកកដាលហើយហេតុផលអីដែលអត់ ឲ្យចូល ទុកឲ្យគាត់ free ដោយសារតែខ្ញុំអត់ចាំបានកីឡាកររូបណាជប៉ុនមួយរូបដែលនៅកដាលពីរហ្នឹងគាត់ផ្ដោតទៅលើខាងក្រៅច្រើនជាងខាងក្នុងហើយមួយទៀតគេហៅ ball watcher មានថាមើលតែបាល់ភ្លេចចាប់មនុស្ស ចាប់ ភ្លេចចាប់មនុស្សអញ្ចឹងពេលហ្នឹងបាល់កន្លែងហ្នឹងបើគាត់គ្រាន់តែដូរគាត់មើលឃើញម៉ាទីណាលីបន្តិចគាត់មកតែពីជាហ៊ានតិចបាទមកតែពីជាហ៊ានបានហើយបាញ់មកគៀកពេកក៏ក៏ចាប់ឱកាស ម៉ាទីណាលីលេងទាត់បាត់ហើយគាត់ចែកចេញវិញហើយ វាវាកើតឡើងអានទីបន្តិចបាទបន្តិចបន្តិចហ្នឹងឯងអញ្ចឹងជប៉ុនផ្្លាត់អានទីបន្តិចហ្នឹងហើយដល់មកជាមួយ Norway ខ្ញុំគិតថាបើប្រេស៊ីលទុកឱកាសឲ្យ Norway លេងគ្រោះថ្នាក់របស់ Norway បាទ Norway creative ខ្លាំងហើយ Erling Haaland នេះមិនមែនតែនៅសំកុកគាត់ថា role number 9ទេតែ all the movement ហើយ target man ហ្មងបាទចុងកាយលេងទៅក្រៅលេងទៅក្រៅ cross in មកគឺគាត់ចលនាត្រឹមត្រូវ បាទ ខ្សែយុទ្ធ ពីរអ្នកតោងគាត់ជាប់ឯណា បាទ គុណភាពចឹងទៀត កម្លាំង មមកម្លាំង លបឿន លបឿនកម្លាំងកម្ពស់ ហើយកៃសម្បទាមានទាំងគ្របមានទាំងព្រម អាលបឿននេះអាវិតបន្តិចនេះអាវិតអាវិតតែប៉ុណ្ណេះទៅទៅបាត់អញ្ចឹងទៅអញ្ចឹងអាវិត ហើយឥឡូវនេះណកវេខ្ញុំឃើញមានមួយទៀតដែលទាត់ចូលទីយុមិញនូសាណា នូសាបាទនូសាក៏លេចខ្លួននូសាហ្នឹងក៏ assist ឲ្យ Erling Haaland ចឹង បាទ បាទអឺល្អ តែមក World Cup លើកនេះអត់សូវមានសបោរ៉ូលេខ9ទេមានតែ ហ្នឹងហើយ វេសឡង់មួយទេដែលរ៉ូលេខ9 Chris Wood Chris Wood ហ្នឹងហើយ Chris Wood មួយដែលរ៉ូលេខ9ត្រូវតែពេលហ្នឹងអត់ ឥ ទេ ឡូវគេអត់សូវលេងអាប្រអប់ប្រយុទ្ធ អា ប្រអប់សូវ អត់មានទេ បាទសូវមាន ខែ Harvard មានណាអាឡម៉ង់មូ មានមានតែខេនមួយអង់គ្លេស ឧទាហរណ៍ខ្ញុំឃើញក្រុមដែលមក World Cup ហ្នឹងណាអឺយើងយើងចង់និយាយថាយើងនិយាយថាអូការពារមាន4បម្រើមាន4អីចឹងណា បាទ ប៉ុនម៉ែហើយគឺថាមួយផ្លែតគឺ8ហ្មងអញ្ចឹងអាកដាលអាបាញ់ប្រអប់នោះអត់ងាយចូលទេរទ្ធី ងាយទេ លេងមកដល់ភ្លឹប8ហ្មង8 8 8នៅមុខទីខ្លួនឯងហ្នឹងណាទៅណាទៅណាមក8ហ្មងមិនមែន4មិន5ទេណាហើយអញ្ចឹងទៅបុកមកចូលអាអាកន្លែងហ្នឹង និយាយថារួមតម្លាក់ ហ្នឹងហើយតម្លាក់រួមមកលឿនហ្មង បាទ ឃើញលឿនហ្មងមែន ឃើញ មិនធម្មតា បាល់ទាត់សម័យនេះគឺគេផ្ដោតលើការការពារខ្លាំងណា ខ្លាំង បាទការការពារខ្លាំង ការពារខ្លាំង លេង កន្លែងនេះចង់ បាទ ចង់បន្ថែមលោកវិធីបន្តិច បាទ តែខ្ញុំចង់និយាយមុននឹងយូរហើយ បាទ ថាបរិបទបាល់ទាត់ឥឡូវគេអត់ខ្វល់រឿងថាមកលេងមិនទេ បាទ ព្រោះខ្ញុំនិយាយថាគ្រូគេដឹងពីគេដឹងពីគេនិងដឹងពីខ្លួនឯង ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ តែដូចថាប៉ារ៉ាហ្គាយហ្នឹងបើមិនដឹងពីខ្លួនឯងមុំទៅប្រេះហាយជាមួយអាល្លឺម៉ង់ បាទ មាន space ពីក្រោយអាល្លឺម៉ង់ បាទ លេងមកឆ្លាញ់អាល្លឺម៉ង់មិនក៏តចូល3គ្រាប់ បាទបាទ តែដល់ពេលដឹងពីខ្លួនឯង ដឹងខ្លួនឯងទៅមិនរួច អាកន្លែងនេះដែលខ្ញុំចង់និយាយថាគេអត់ខ្វល់រឿងមកក្រុមនេះមកសម្រាប់តការពី ការពារ គេចង់បញ្ចប់លទ្ធផលហ៎ដើម្បី បាទ តែគេទទួលបានហ៎ បាទ ឥឡូវខ្ញុំនិយាយទៅបាទ យប់មិញនេះឆ្លងតាមជ័យជំនះធ្វើឲ្យ Haaland ហ្នឹងសុទ្ធបាន13ប្រកួតជាប់ជាប់គ្នាឲ្យក្រុមជម្រើសជាតិណា បាទ ប៉ុន្តែអ្នកដែល free low ជាងគេ មានមើលឯ Martin Odegaard លយឯងលយខ្លាំង បាទ សម្បូរខ្លាំង បាទ បាទដូច Alice ដែលជួយឲ្យបារាំងអញ្ចឹងណា បាទ បាទន័យថាអ្នកនោះអ្នកនៅនៅ delivery អូហ្នឹងហើយអ្នកដឹកជូន គាត់ ដល់ ច្នៃ នោះ បាហ្នឹងល់ឲ្យហើយហ្នឹងហើយអ្នក creative អ្នកបង្កើតឱកាសឲ្យ បាទ ដៃគូទៅបញ្ចប់ទីហ្នឹងហើយល្អមែន ដូច ទែន ព្រឹកមិញនេះខ្ញុំមើលបាល់មេស៊ីកូមួយនឹងអេកូដាតង់ទី1ចាប់ផ្ដើមពីមេស៊ីកូដាក់2-0ហើយចូលតង់ទី2មេស៊ីកូតម្លាក់លេងបិទតម្លាក់ហ្មងហើយចាប់ផ្ដើមន័យថាការប្រកួតអ្នកមើលចាប់ផ្ដើម boring ហ៎ បាទ មួយខាងទៀតចេះតែទប់ហើយមួយខាងទៀតចេះបុកបើថាបុកទៅមានគ្រាប់ល្អមើលណា បាទ បើអត់គ្រាប់ទៀតឆ្វេងស្ដាំលើក្រុមនៅតែដដែលគាត់ចាប់ផ្ដើមល្អគាត់ថា boring ណាហ្គេមហ្នឹងអញ្ចឹងបានលោកត្រាថាអត់ទេគេមិនលេងឲ្យយើងមើលសប្បាយទេគេសំខាន់គឺគេលទ្ធផលគេឈ្នះឬចាញ់ បាទ បាទ អរគុណអញ្ចឹងចង់ថាបើឆ្លងចេញទៅជាលើកដំបូងហើយសម្រាប់ន័រវេអាចទៅជ្រៅទៀតទេគ្រូត្រាមើលទៅណោះ ខ្ញុំគិត ប៉ះមួយ ថា ប្រេស៊ីលវាជាមហាអំណាចមួយហ៎ហើយជាពិសេសលោកកាឡូអាសេឡូទីហ្នឹងដូចលោកគ្រូត្រាដែរហ្នឹងស្រាប់តែជើងខ្លាំងការពារស4ជាន់អីហ៎ ខ្ញុំគិតថាដូចពិបាកមួយប្រេស៊ីលហ៊ាននិយាយចឹងហ្មង បាទ ឥឡូវល្អទៅល្អទៅហ៎ បាទ ល្អទៅហ៎ ហើយបើយើងដឹងថា ចាប់ ប្រេស៊ីលលេងអញ្ចឹងយើងមើលឃើញភ្នែកប្រេស៊ីលលេងអញ្ចឹងតាធនធានយើងនៅតែអាចទប់មួយប្រេស៊ីល បាទលេងកើតអត់ ហ្នឹងវាអញ្ចឹងហ៎ ហើយមិនមែនខាង Norway អត់ analyze អំពី បាទ ប្រេស៊ីលទេ analyze បាទ ប៉ុន្តែ មួយមួយនេះ individual ហ្នឹង បាទ ហ្នឹង បច្ចេកទេសកីឡាករម្នាក់ៗនេះ ទប់បាន ខ្ញុំ អត់ តែនិយាយថាលេងបុកលេងទប់វាមិនមែនជារឿងបញ្ហាសំខាន់ទេសំខាន់គឺលទ្ធផលឈ្នះឬចាញ់បាទហើយឧទាហរណ៍ទៅគេលេងទប់គេឈ្នះគេខ្លាំង បាទ យើងលេងបុកយើងឈ្នះក៏យើងខ្លាំងដែរតែ បាទ បើយើងចាញ់អាហ្នឹងយើងយើងយើងបុកគេអត់ចូលណា បាទ អាដល់ពេលយើងទប់ឈ្នះថាអានេះទប់ខ្លាំងមែន បាទ ប្រើពាក្យអញ្ចឹង បាទ អញ្ចឹងណាអាហ្នឹងគឺបងប្អូនត្រូវយល់កន្លែងហ្នឹង បាទ អរគុណឥឡូវយើងឆ្លងទៅមួយទៀតដើម្បីបញ្ចប់ហើយយើងទៅវិភាគនៅគូបន្ទាប់បាទគឺរវាងមិចស៊ីកូនិងអេក្វាឌ័រយប់មិញបាទសុំខ្លីបានហើយគូត្រាបាទសុំតិចទៅមើលទៅមកការលេងបាទគឺគ្រាប់បាល់រហ័សនៅវគ្គទី1ណោះរហ័សមែនតើមិនធ្លាប់មានទេណាមិចស៊ីកូគាត់មិនធ្លាប់ធ្វើបានដែរនៅវគ្គទី1ដែលមាន2គ្រាប់បាទគឺធ្វើបានល្អ សម្រាប់មេស៊ីកូគឺគេមានការបំរែបំរួលពីការប្រយុទ្ធដែលលឿនដូចគ្នា បាទ បាទ ហើយគុណភាពកីឡាកររបស់មេស៊ីកូ បាទ ដូចគូណូណេស គីណូណេស គីណូណេស បាទគីណូណេសហើយនិងរ៉ាអ៊ូជេមីណេស ជេមីណេសហ្នឹងសិនអ្នកប៉ាកែដែលលេងនៅក្នុងប្រអប់ហើយហើយ បាទ ពីណាហ្នឹងរាល់ពេលដែលសងខាង បាទ គេអត់សូវចេញទេគេនៅតែក្នុងប្រអប់ បាទ ហើយនឹងល្បឿននៃការលេងទៅមុខហ្នឹងក៏លឿនដែរ បាទ អញ្ចឹងមេស៊ីកូគឺជាក្រុមមួយដែលមានតរយៈភាពដែរជាពិសេស បាទ គេធ្វើការនៅពេលដែលបាត់បាល់ បាទបាទបាទ transition បាទការបំរែបំរួលខ្ញុំប្រិមិត្តពេលខ្លះខ្ញុំនិយាយជាអង់គ្លេសនេះដោយសារបើយើងនិយាយជាអង់គ្លេសគឺឲ្យចំស្នូលហ្មង បាទ ហើយក៏បន្ថែមខ្មែរពីក្រោយទៅព្រោះថា ហ្នឹងហើយ ពេលខ្លះយើងប្រើពាក្យខ្មែរក៏អត់ចំអាស្នូល បាទ នៃភាពភាសាបច្ចេកទេស បាទ ហើយយើងរៀនមកក៏កម្ពីកម្ពីយុទ្ធសាស្ត្រមកក៏ចេញយុទ្ធសាស្ ចេញ ត្រមកដែរ ចឹងដែរនោះបកថាម៉េចដល់ បាទអញ្ចឹងកន្លែងនេះគឺបាទបើថានិយាយពីបច្ចេកទេសយើងឃើញថាការបំរែបំរួលណាដល់បកការបំរែបំរួលប្រិយមិត្តអាចអត់យល់អីគេដែលជាការបំរែបំរួល បាទ បើយើងនិយាយទៅក្នុងបាល់ទាត់និយាយទៅ transition មួយដឹង បាទ ហើយ transition transition ពីប្រយុទ្ធមកការពារ transition from attack to defend ពី បាទ defend to attack បាទ អដល់យើងនិយាយបំរែបំរួលបំរែបំរួលអីគេបើបំរែបំរួលពីប្រយុទ្ធទៅការពារហ្នឹងតើអត់ដឹងថា counter press counter attack ដែរ បាទ ហើយឥឡូវបាល់ទាត់ពីមុនយើងដឹងតែ counter attack ទេឥឡូវសួរប្រិមិត្តជំនាន់មុនមុនមក Counter attack counter attack counter attack រហូត បាទ តែឥឡូវគេមាន counter press ទៀតអីគេ counter press បាទ ពេលបាត់បាល់ភ្លាមទៅ high press ព្រោះ បាទ ព្រោះវាមានសន្តានថាក្រុមខ្លះគាត់តែបាត់បាល់ភ្លាមគាត់ធ្លាក់អស់លីង បាទ ហើយក្រុមខ្លះបាត់បាល់ភ្លាមអ្នកណានៅជិត high press ហើយ press គេយកកំណត់អញ្ចឹងហើយបានមាន បាទ ស្ថិតិឥឡូវនេះគេចេញស្ថិតិ recovery ball បាទ recovery ball នេះមានថាបាត់បាល់ដេញប្រហែលវិនាទីដែលដេញបានមកវិញ បានមកវិញ អញ្ចឹងក្រុមខ្លាំង Transition ហ្នឹងគឺលឿនណាស់ចាយពេល recovery ball ហ្នឹងលឿន។ បាទ បាទអញ្ចឹងសម្រាប់មេស៊ីកូគឺគេមានកម្រិតបាទ transition របស់គេ recovery ball ហ្នឹងគឺមកវិញលឿន។ ឃើញផឹកមិញលេងអញ្ចឹង អូខេ ហើយលេងផឹកមិញ4 3 3ហើយប្រយុទ្ធ3គីណូណេសរ៉ាអូជីម៉ាណេសជាមួយនឹងស្អីគេអាវ៉ារ៉ាដូ ហ្នឹងហើយ។ បាទតែគេមានបំរើបាតទុកតែមួយទេបំរើបាតដាក់ជាមួយអេរិកលីរ៉ា លីរ៉ាអូលីរ៉ា រះមករះ លីរ៉ារះ ម្នាក់ហ្នឹង អឺ មានបាល់ក៏ជិតស៊ីបាល់មានបាល់ចលនារហូត។ បាទល្អខ្លាំងណាស់ក្មេងក្មេងល្អមែនតើយប់មិញនេះគេកំណត់ត្រាថា16ឆ្នាំ ដែលមិចស៊ីកូប្រកួត15ប្រកួត គឺមិនឲ្យដៃគូសុទ្ធបញ្ចូលទីនៅវគ្គទី1បានទេណាសម្រាប់មិចស៊ីកូអញ្ចឹងគេឲ្យដំណើរថា road to the final មិចស៊ីកូត្រូវជួបជាមួយនឹងអង់គ្លេសឧទាហរណ៍ណាគេឲ្យអញ្ចឹងណាបាទថាអាចយកឈ្នះកុងហ្គោប៉ុន្តែតិចទៀតគ្រូត្រាគាត់ភិហើយគេថាមិចស៊ីកូត្រូវជួបជាមួយនឹងអង់គ្លេសអង់គ្លេសមិនឲ្យដៃគូសុទ្ធបញ្ចូលទីនៅវគ្គទី1 19ប្រកួត ពីចន្លោះឆ្នាំ1982ដល់98បាទអញ្ចឹងពីរនឹងត្រូវជួបគ្នានៅវគ្គបាទគឺ16ក្រុមចុងក្រោយប្រសិនបើអង់គ្លេសយកឈ្នះកុងហ្គោនឹងអញ្ចឹងណាបាទអញ្ចឹងហើយយប់មិញបាទគឺស័កសមហើយមិចស៊ីកូប៉ុន្តែមានការទទួលកាតក្រហមទៀតណោះនៅទីក្រុងមេស៊ីកូស៊ីធីកីឡាដ្ឋានហ្នឹងគឺចែកកាតក្រហមឲ្យកីឡាករ4ហើយ4នាក់ហើយបាទ4នាក់ហើយកន្លែងហ្នឹងណា ជាកន្លែង ក្តៅបាទជាប់បដាសាអឺ World Cup 2018និង2022ក្នុងមួយ tournament มัน4 4កាត4អីហ្នឹងក្រហមហ្នឹងហើយគ្រាន់នេះតែលើកដំបូង3កាតឥឡូវនេះមួយទៀត4កាតបាទកន្លែងហ្នឹង គ្រាន់កន្លែងបានមួយទេបងមិញ ហ្នឹងហើយហ្នឹងអញ្ចឹងអញ្ចឹងអឺអបអសាទរម្ចាស់ផ្ទះទៅហើយម្ចាស់ផ្ទះនេះគឺឲ្យតែគាត់ធ្វើជាម្ចាស់ផ្ទះឆ្នាំ70ឆ្នាំ86គាត់បានត្រឹមទៅវគ្គ quarter final តើ2026នេះអាចឈានទៅដល់ demi final ឬក៏ semi final អត់ណាយើងរងចាំបាទក៏ជាកំណត់ត្រាមួយដែរអរគុណឥឡូវខ្ញុំសូមបិទត្រឹមហ្នឹងគ្រូត្រាខ្ញុំចង់ឲ្យគ្រូត្រាទៅ analyst បាទគឺគូបាទគឺតោក្រដាស់អង់គ្លេសជាមួយនឹងកុងហ្គោមកពីអាហ្វ្រិកយ៉ាងម៉េចដែរគ្រូត្រាគូពីរនេះបាទ គូពីរនេះផ្អែកទៅលើកីឡាករម្នាក់ម្នាក់ហើយនឹងរបៀបលេងសម្រាប់អង់គ្លេសគឺមានប្រៀបជាងហើយ។ បាទ បាទអង់គ្លេសមានប្រៀបជាងហើយហើយកាលពីខ្ញុំឃើញអំពី tactical បាទ គឺការលេងមួយក្រូអាតបាទសម័យរូបភាពទៅក្រូអាតទីសិន បាទ បាទ បើសិនជាក្រូអាតគាត់គិតថាគាត់ត្រូវការចាញ់តិចវិញប្រកួតដំបូង បាទ ប្រហែលជាមិនចាញ់14អញ្ចឹងឯង បាទ ប៉ុន្តែក្រូអាតមកវិញដែរ មកវិញដែរ ឡើងមកប្រយុទ្ធវិញដែរ សងទៅសងមក បាទតែនៅពេលនេះគឺអង់គ្លេសជួបជាមួយកុងហ្គោដែលជាក្រុមការពារខ្លាំងមែនទេ ការពារខ្លាំងខ្ញុំ កុង មើលឃើញ ហ្គោការពារខ្លាំងហើយ បាទ យ៉ាងណាបើនិយាយអំពីគុណភាពកីឡាកររបស់អង់គ្លេសគឺមានប្រៀបជាងហើយអញ្ចឹងកន្លែងនេះត្រឡប់មកវិញថាអ្វីដែលខ្ញុំបាននិយាយពីមុននៅពេលដែលកីឡាករមានប្រៀបជាងគុណភាពកីឡាករម្នាក់ម្នាក់គេយកគុណភាពកីឡាករហ្នឹងទៅបំបែកតាក់ទិកក្រុមហ្នឹង deep block អញ្ចឹងយកម្នាក់ម្នាក់ទៅទាញធម្មតាមានន័យថា man to man ដែរ បាទ បើ deep block គឺ man to man ចំអ្នកណានៅនឹងឡើង zone ហ្មង បាទ អញ្ចឹងចំអ្នកណានឹងឡើងហើយបើសិនជាឡើងមកមួយហើយទាញផុតមួយមិនត្រូវយកមួយទៀតមក បាទ ហើយដល់ពេលមួយទៀតមកមិនត្រូវ free ម្នាក់ បាទ បាទកន្លែងហ្នឹងហើយហើយបាល់តឥឡូវណាគឺ switch បាទ មានន័យថា switch ដែលអត់ direct switch ទេការបដូរខាង បាទ អត់មិនបាញ់ចេញពីការពារឆ្វេងបាញ់ទៅប្រយុទ្ធស្ដាំទេស្លាបស្ដាំទេគឺគេ switch តាមបំរើបាទគេ switch តាមបំរើសិនមូលហេតុអីដែលគេបដូរខាងតាមរយៈខ្សែបំរើដើម្បីឲ្យ line defense ឡើងមកមួយសិន បាទ បាទឡើងមកមួយរួមសិនធម្មតាបើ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 បំរើមានបាល់ខាងការពារត្រូវឡើងមកមួយអញ្ចឹងគេមិនអាចនៅឈររែកមួយចាប់មួយនឹងក្រៅបានទេឥឡូវបើសាកហ៊ានតែយកកោតទៅចាប់មួយស្លាបមួយចាប់មួយបាល់តឥឡូវលីយកមួយចាប់មួយអញ្ចឹង បាទ មិនបោះបើទម្លុះ បាទ ពួកឥឡូវបើយើងនិយាយ line defense 4ការពារ4 បាទ សងខាងចេញសងខាងចេញមិនសល់កដាល2 បាទ បាទដល់អញ្ចឹងមានមួយឡើងមកកលមិនលេងចំនួនលើសបានទេអញ្ចឹងគេអត់ធ្វើអញ្ចឹងទេបាទរបៀបការពារគឺគេ zone មកសិនតែក្រុមដែលមានបាល់គេត្រូវលេងឆ្លងបំរើសិនដើម្បីឲ្យបាញ់បដូរខាងទៅវាទុកពេលវេលាគេហៅថាទុកពេលវេលាធម្មតាបាល់ទៅវាមានចម្ងាយ60ម៉ែត្រជាងអញ្ចឹង បាទ អញ្ចឹងពេលដែលបាញ់បដូរទៅគេមានពេលវេលាដើម្បីមួយទល់មួយនឹងគេហើយគុណភាពទាញរបស់កីឡាករមួយទល់មួយរបស់អង់គ្លេសក៏សិតតែល្អជាងដែរបាទអញ្ចឹងមិនខុសពីបារាំងដែលឡើងទៅតែជួបមួយប៉ារ៉ាហ្គាយខ្ញុំគិតថាហ្គេមនេះគឺដូចគ្នាហើយចលនារបស់ Harry Kane មិនមែនជាចលនាដែលសំកុកនៅក្នុងប្រអប់ទេ Harry Kane មិនមែនជា type កីឡាករបែបហ្នឹងត្បិតអីតែគាត់មិនលឿនមែនប៉ុន្តែគាត់តែងតែចុះមកយក មាន បាទចុះមកយកឲ្យចែកអាការចុះមកយកនេះគឺជាហេតុផល unlock មួយដែរការរំដោះខ្លួនចេញពីការចាប់របស់គេ បាទ ការលេងបដូរទៅខាងហើយគាត់ធ្វើការនៅក្នុងប្រអប់វិញចុះធម្មតាបោកឲ្យការពារចេញក្រៅប្រអប់ហើយដល់ពេលដូរទៅខាង មិនមិនអាចលនាទីតាំងដំបងហ្នឹង បាទ មិនមែនការពារនៅចូលក្នុងប្រអប់ស្រាប់ណា បាទ ឥឡូវបើគាត់អត់ចេញទេគាត់ទុកឲ្យតែគេឆ្លងទៅក្រៅហើយក្រោះឲ្យគាត់អញ្ចឹងអាហ្នឹងការពារហ្នឹងថៃ marking ជាប់បាត់ហើយ បាទ បាទ អញ្ចឹងគាត់ត្រូវចុះមកឲ្យគេមកដែរដើម្បី create a space ពីក្រោយនេះ បាទ បាទអញ្ចឹងខ្ញុំគិតថាគុណភាព Harry Kane ថ្ងៃនេះក៏គាត់អាចរកបាល់បានច្រើនមិនដែរអង់គ្លេសនៅលើកនេះខ្ញុំចាត់ទុកថាលោក Thomas Tuchel គាត់រៀបចំអាផែនការ set piece ល្អល្អទាំង corner ទាំង free kick ខ្ញុំហ៊ាននិយាយយ៉ាងហ្មងថាបើគ្រាប់បាល់ដែលរកបានពីកុងហ្គោមិនតាមរយៈ open play អីគេ open play ទៀតហ៎ open play ហ្នឹងគឺការលេង ហ្នឹងហើយ ណាលេងពីក្រោមមកឬក៏លេងកំពុងតែលេងហ្នឹងប៉ុន្តែមួយទៀតគេហៅ dead ball ឬក៏ set piece តែចំណាំថាប្រើពាក្យ dead ball ហ្នឹងគឺបាល់ដែលដាក់ស្ងៀម បាទ បាល់ដាក់ស្ងៀមហ្នឹងគឺបាល់ free kick បាល់ បាល់ corner បាល់ បាល់បោះទួយហ្នឹង បាទ ហើយបាទបាល់យើងបកមកថា បាល់ បាល់ងាប់ បាល់ងាប់បាល់អត់ចលនា បាល់ស្ងៀមបាទបាល់អត់ចលនា បាទចលនា អញ្ចឹងអង់គ្លេសគេនឹងមានប្រៀបទៅលើការរៀបចំបាល់ចលនាហ្នឹងហើយបើកុងហ្គោខ្ញុំសឹងថាមិននិយាយទេគឺការពារបានបាល់ទៅមុខ ទៅមុខណា អត់ខ្វល់បាត់បាល់នៅមុខទេ បាទ ការពារបានបាល់គឺទៅមុខហើយបាទ ចង់ពិបាកលេងដែរ បាទ អឺយើងមើលទៅអង់គ្លេសប្រកួតវគ្គ qualify 8ប្រកួតមកមុននឹងមកដល់មកដល់អាមេរិកនេះគាត់សុទ្ធបានគេ22គ្រាប់ Harry Kane សុទ្ធបាន8គ្រាប់ហើយគាត់ឆ្លងវគ្គជំរុះមកដល់3ប្រកួតនេះទៀត Harry Kane សុទ្ធបាន4គ្រាប់ទៀតអញ្ចឹងគាត់បាន12ណាបាទនៅក្នុងយុទ្ធនាការហ្នឹង បាទ នៅក្នុងហ្នឹងប៉ុន្តែលោកគ្រូធាខ្ញុំសូមរំលេចគ្រូបាទគឺកុងហ្គោបន្តិចពីដើមគេហៅសាអ៊ីហ្នឹងណា បាទ កុងហ្គោហ្នឹងមានលោកសាប៉ាសៀនដេសាហ្វ្រីបាទជនជាតិបារាំងណាអាយុ49ឆ្នាំគាត់ដឹកនាំក្រុមនៅអាហ្វ្រិកហ្នឹងគឺ11ហើយអឺកុងហ្គោជាប្រទេស11 ទី11 ទី11ដែលគាត់ដឹកនាំគាត់ដឹងក្បាច់ក្បួនច្រើន គាត់មកបន្ថែមមុននេះហើយគាត់បានកោះហៅកីឡាករដែលមានឈាមជ័រដែលដូចជាអឺរដ្ឋីនិយាយអតីតកីឡាកររបស់ក្រុម Man U នោះ វ៉ាន់វ៉ាន់ប៊ីសា អឺ កា វ៉ាន់វិសាកា ធួនសំបេ បាទអឺអឺកាល់អឺគូកាតារបស់ឆែស៊ីអីហ្នឹងណា បាទ បាទគឺមកហើយមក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 ដាក់នៅកុងហ្គោហ្នឹង បាទ មកកុងហ្គោហ្នឹងហើយអញ្ចឹងខ្ញុំគិតថាគាត់ក៏មិនមែនជាអឺអឺងាយសម្រាប់ងាយស្រួលសម្រាប់លោក Thomas Tuchel ដែរទេមើលទៅ បាទគាត់ថាយើងឃើញថាអាវីបករបស់គេហ្នឹងមិនមែនប្រុស ណា មិនមែនបន្ទូប្រទេសទៅទេតែគេទៅមុខមែនប៉ុន្តែវីបកដោយគុណភាព បាទ មិនម្នាក់ម្នាក់នឹងល្អឥឡូវដូចមើលស៊ុយអែតយប់មិញអញ្ចឹង បាទ ស៊ុយអែតមិនវីបកដូចគ្នា បាទ Alexander Isak ហើយជាមួយនឹង Gyökeres Gyökeres បាទ គឺដឹងថាទៅមុខដូចគ្នាហ្នឹងបាទទៅ អត់អត់ផលទេតែអត់បានផល គាត់ថាអត់បានផល ទៅ តែគេដឹងតែលេង ទៅ បែបហ្នឹង បាទ ព្រោះឲ្យគេលេង possession បារាំង ទៅ ដៅបា បារាំង រាំង counter ទេ បាត់ហើយ បាទ បាទអញ្ចឹងគេអត់លេងអញ្ចឹង អូ គេដឹងថា ទៅទៅអត់ប្រសិទ្ធភាព បាទអត់ប្រសិទ្ធភាព មែនណាប៉ះជាមួយនឹងការពារល្អរដ្ឋី បាទ អូបំរោកកាត់ហ្គេមនឹងអត់ឲ្យទៅដល់ការពារបានទេពីរនាក់ហ្នឹងគឺទៅអត់រួចខ្ញុំថាអូយគាត់ខ្ញុំមើលខ្ញុំថាទៅអត់រួចទេមានតែកើតខាងគេលដែរ ធម្មតាតែទៅបែបហ្នឹងគេថា out of tactical ទេព្រោះ បាទ ប្រជែងមួយទល់នឹងមួយ ហើយស៊ុយអែតនេះមិនមែនដូចស៊ុយអែតឆ្នាំ94ទេ ណា ស៊ុយអែតឆ្នាំ94ល្អពីក្រោមកដាលអីលឿល្អទាំងអស់រដ្ឋី បាទ តែស៊ុយអែតមួយនេះរដ្ឋីថាយើងថាអូអ៊ីសាក់ល្អយូក្រេសប៉ុន្តែអាកដាលដូចថាវាអត់សូវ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 ពេញសាច់ណា បាទ វាថាវាអត់សូវជោគជាំណា បាទនិយាយស៊ុយអែតខ្ញុំនឹកឃើញ Larson ហ្នឹងហើយ Henrik Larsson បាទ Larson Patrick Lumberg អីចឹងណា បាទ Lundberg អូ បាទ Lundberg Lumberg អីហ្នឹងសិតតែល្អហើយ បាទ World អរ Cup គុណចឹងគ្រូ 2002 ធា នៅគាត់ឯង ចង់សួរគ្រូធាថាអីអង់គ្លេសស៊ីអត់ណោះ ខ្ញុំភាគរយបាទ ច្រើន ភាគរយអត់អត់ដល់ថែម៉ោងទេ អញ្ចឹងហ៎ បាទ បាទដល់ថែម៉ោងទេដូចនិយាយចឹងថាបើកាឡាអា open play អត់បានគឺ set piece ហ្នឹងហើយបាល់ corner នឹងមានច្រើនសម្រាប់ បាទអង់គ្លេស បាទ បាទ ចាហើយចុះរដ្ឋីយល់ថាស៊ីហ៎មើលទៅ និយាយទៅខ្ញុំគាត់ថាកុងហ្គោវាចប់ត្រឹមហ្នឹងបាទ អញ្ចឹងហ៎ បាទអាចទៅមុខទេ រដ្ឋីដូចខ្ញុំច្រើន គុណ ណាស់ គុណភាពអង់គ្លេសលេងគឺកុងហ្គោមិនអាចទប់ជាប់ទេ បា បាទ ទខ្ញុំគាត់ថាអស់ត្រឹមហ្នឹងហើយ ឥឡូវអាហ្វ្រិកបាទគឺអឺដែលដែលចាក់ចេញមានកូដេវ៉ាមានទុយនីស៊ីបាទគឺអស់ពីរឯណាក្នុង បាទ ចំណោម10ណាទៅអស់ពីរសិនទេមែនទេ បាទ បាទទៅអស់ពីរសិនទេនៅក្នុងដំណាក់កាលនេះអញ្ចឹងប្រសិនបើកុងហ្គោបាទគឺនៅមិននៅអីមិនដឹងទេបាទហើយអញ្ចឹងបាទគឺពីរនាក់ហ្នឹងអ្នកណាឈ្នះទៅជួបមិចស៊ីកូ ហ្នឹង ទៅជួបម្ចាស់ផ្ទះបើ16ក្រុមណាបាទអរគុណខ្ញុំគិតថាអង់គ្លេសឈ្នះដែរចុះហើយខ្ញុំថា2-0ចុះខ្ញុំគិតថាអញ្ចឹងណា បាទ បាទប្រហែលជាមិនមានគ្រាប់ទេកុងហ្គោ ខ្ញុំគិតថាពីរពីរឡើងដែរ បាទពីរឡើង តែ ដែរ ពីរឡើងឯង បាទ បាល់នេះ ពីរឡើង បាទអាច3-1ផងមិនដឹង អញ្ចឹងណោះ បាទខ្ញុំ បាទឥឡូវខ្ញុំរំលឹកមួយទៀតទៅដល់បាទគឺបែសិកបាទគឺជួបជាមួយនឹងសេនេហ្គាល់នេះឥឡូវខ្ញុំ preview គូត្រាតិចចុះគូត្រាគាត់ដឹងដែរហើយ បាទ បែសិកបាទគឺលោកលេខ1នៅក្នុងពូជីមានន័យថាស្មើអេស៊ីបបាទគឺស្មើអ៊ីរ៉ង់បាទគឺឈ្នះនៅវ៉ៃសាឡង់អីចឹងទៅ បាទហើយ2018គាត់លេខ3ណាលោកណាហើយបាទគឺសម្រាប់សេនីហ្គាល់គាត់ចាញ់បារាំង3-1ចាញ់បាទគឺម៉ារ៉ុក3-2និងឈ្នះកូដេវ៉ា5ក្នុងនាមលេខ3បាទគឺសម្រាប់ហើយអ្នកណាឈ្នះទៅជួបអាមេរិកហើយ ក្នុងនាមលេខ3ហ្នឹងលេខ3បាន លេខ3ល្អ ទៀត លេខ3ល្អ 3បន្ទុកទៀត 3បន្ទុកទៀតលេខ3 3បន្ទុកប៉ុន្តែក្រោះបាល់លេខ5ណែវាចឹងអញ្ចឹងបានអញ្ចឹងបានខ្ញុំសូត្រអាលក្ខន្តិកៈនៃការលេខខ្លះបានតែ3បន្ទុកហ្នឹងបានទៅដែរណាបាទប្រកួត ឆ្ងល់ខឹបវិញណា3បន្ទុកហើយលេខ2ដែរ បាទលេខ2ដែរហ្នឹងវាចឹងណា ស្មើទាំងអស់ឡើងមក ឥឡូវអ្នកណាឈ្នះរវាងបែសិកទៅជួបអាមេរិកហើយឬក៏បូស្នីណាបាទឥឡូវសុំគូត្រាជួយមើលទីមើលបែសិកមិនដូចបែសិក2018ណាបែសិកឥឡូវហ៎ តែ basic ឥឡូវក៏មិនទាន់លេចធ្លោហ្មងដែរព្រោះអ្នកស្នងអឺហាសាត ហាសាត បាទហាសាត អត់ទាន់ឃើញមានល្អទេ អ្នកស្នងដែលថាអ្នកគ្រោះថ្នាក់ បាទ បាទលេងគ្រោះថ្នាក់ដូចអត់ទាន់ឃើញមានទេហើយក៏បាត់កីឡាករសំខាន់សំខាន់មួយចំនួនច្រើនដែរមកនេះមកដូចថានៅសល់តែលូកាគូអីនៅសល់ Kevin De Bruyne តែប៉ុណ្ណឹង Kevin De Bruyne ហ្នឹងចុងក្រោយហើយ ឌូគូតែឌូគូដូចយើងមានបញ្ហាតែគាត់មកវិញអត់ មកវិញមកវិញ មកវិញថាប្រពន្ធ ចឹងអីទេ ហើយយើងនឹងប្រហែលចូលលេង អីហងរឿងរាវហ្នឹងហង ហើយត្រូសាតបាទនៅត្រូសាតបាទមកកណាត់លើរៀងគ្រាន់ដែរតែខ្ញុំមើលបែសិកឆ្នាំនេះស្ទើរការពារការពារបើមកកណាត់លើវាមិនសូវអីហ្មងការពារដូចអត់សូវតំណងទេបាទបែសិកបើមិនចឹងយើងឃើញលេងជាមួយអ៊ីរ៉ាក់លេងជាមួយអេស៊ីបលេងជាមួយនឹងញូហ្សេឡង់សិតរបូតក្របបាទហើយគីឡូបែសិកពីមុនមិនមែនធម្មតា រដ្ឋីនេះបាទអ្នកលេខ7ហ្នឹងខ្ញុំហ៊ានថាចឹងហ្មងមិនទាន់មានអ្នកណាធ្វើបានដូចអ្នកលេខ7ហ្នឹងទេអ្នកលេខ7ហ្នឹងកាលពី8ឆ្នាំមុនគាត់ពេញកម្លាំងណាគាត់បោះហ្នឹងគាត់បោះសម្លាប់ហ្មងបោះឲ្យគេរកគ្រាប់បាល់ឥឡូវគាត់នៅគាត់លេងនៅលីកគាត់ញោមញីដោយសាររបត់សូវបានលេងអាយុកាន់តែច្រើនរបួសកាន់តែច្រើនកម្លាំងកាន់តែថយគឺអត់សូវស្រួចហ្មងយើងមើលគាត់ណាលេខ7ហ្នឹងមែនទេគ្រូត្រាមគ្រូឯងគ្រូជួយនេះផ្សារមានផ្សារនេះមក បាទទទួលស្គាល់ថាទី1វ័យរៀងជ្រែបាទទី2គឺលេងនៅក្នុងតំបន់ដែលគេទម្លាក់ខ្លាំងបាទអញ្ចឹងអា space ដែលគាត់អាពេលវេលាដែលគាត់រក្សាបាល់វាអត់មានទេមានន័យថាអាពេលវេលាបើសិនជាគាត់ឡើងទៅរៀងគៀកទីគេអត់មានហ្មងព្រោះអាចនឹងគេ sandwich defense អាចនឹងគេចូលមកប្រជែងរបស់គាត់បើគាត់ចង់បានបាល់តគាត់តម្លាក់មករែកគេហៅថាបាល់តឥឡូវខ្ញុំឃើញការពារកដាល2តែតែបើកខ្ពស់ចេះបើកទៅតឹងចេះបំរើចុះមកមួយត្រូវមានថាលីងចេញ3ពីក្រោមអញ្ចឹង Kevin De Bruyne បើចុះមកអញ្ចេះគឺខាតមែនទែនពីព្រោះវាឆ្ងាយជាមួយនឹងអាការលីងទៅតំបន់ប្រយុទ្ធតែបើពីមុនអាជំនាន់គាត់មុនគាត់ទៅឈរអាលីង30ម៉ែត្រជាងគាត់ឈរចែកឈរអីគាត់ត្រូវការប៉ះទង្គិចគាត់ទាញផុតអីគាត់ dead ball ច្រើនណាបាល់ដែលគ្រោះថ្នាក់បាល់ហៅថា dead ball ហ្នឹងប៉ុន្តែឥឡូវហ្នឹងវារៀងតាមតឹងដែរអញ្ចឹងវាខុសសម័យកាលមាននៃការលេងដែរ តាមដែរមួយទៀតគ្រូថាចំណុចមួយទៀតណានៅពេលដែលបាល់បានលើគាត់ណាគាត់អាចពីដើមគាត់អាចបវលដូចក្បាលកាល់ណាបវលបាទដើម្បីឲ្យអាអ្នកដែលចង់តាមចាប់គាត់ហ្នឹងពិបាកដឹងថាទៅខាងណាគាត់ធ្វើបាក់ឥឡូវនេះយ៉ាប់ហើយពេលដែលគាត់ពឹបគេទៅដល់ភ្លាមគាត់ទៅធ្វើអាហ្នឹងវាបវលអត់សូវបានច្រើន អញ្ចឹងមានន័យថា ឃើញអញ្ចឹង មានន័យថាឥឡូវគាត់ត្រូវបដូរបរិបទលេងដែរថាសាមញ្ញជាងមុន បាទ easy easy មិនបាត់តែខូចបាល់ ហ្នឹងហើយហ្នឹងហើយ ប៉ុណ្្នឹងទេប៉ុន្តែបើឲ្យអាបាល់ដែលគ្រោះថ្នាក់ final ប៉ះរបស់គាត់ដែលគ្រោះថ្នាក់គឺរៀងកាត់បន្ថយ ហ្នឹងអាសារ៉េអាសារ៉េភ្លើងរកឲ្យកណាហ្នឹងអាហ្នឹងលែងសូវបានច្រើនហើយទីលែងសូវហើយលែងសូវខ្ញុំឃើញហ្គេមនៅប៉ុន្តែក្រុមជម្រើសជាតិគាត់នៅតែពឹងផ្អែកលើគាត់ហ្នឹងពឹងផ្អែកលើគាត់ហ្នឹង ជាអ្នកផ្សារភ្ជាប់ ហ្នឹងហើយអ្នកផ្សារភ្ជាប់អ្នកអ្នកធ្វើឲ្យមានចលនា ពីក្រោមមកតំបន់ប្រយុទ្ធបាទ រោអ្នកល្អជាងគាត់អត់ទាន់ឃើញ ហ្នឹងហើយហ្នឹងហើយហ្នឹងហើយសម័យហ្នឹង អញ្ចឹងកន្លែងនេះយើងនិយាយថាពីរក្រុមនេះមួយល្អការពារមួយល្អការពារតែការពារជាក្រុមមួយទៀតល្អប្រយុទ្ធប៉ុន្តែបើដូច basic ដូចលោករទ្ធីនិយាយគឺឯកភាពត្រង់ថាអាការចូលប្រជែងហ្នឹងរៀងស្ទើរហើយសើប៉ះជាមួយម៉ាណេអី បាទសេនីហ្គាល់ បាទ នេះក្លាស់ Jackson ផងអីផង បាទបាទល្អដែរហ្នឹងប្រហែលអ្នកនេះក៏គាត់ក្លុកដែរហើយអា style ហ្នឹងគឺគាត់សម្លៀងមកពីក្នុងពូលហើយ បាទ អញ្ចឹងគេថាគឺនឹងប្រើអា style ហ្នឹងដើម្បីលេងជាមួយនឹង basic បាទយើង analyze យើងមើលឃើញថាស្ទើរការពារលោកទីធម្មតាលោករទីមើលឃើញអញ្ចឹងយើងមើលឃើញទាំងអស់គ្នាអញ្ចឹងជិតតម្រាំខាងខាងខាងបច្ចេកទេសគ្រូអញ្ចឹងប្រហែលជាគេត្រូវធ្វើម៉េចបង្កើតឱកាសលេងទៅរកអ្នកដែលការពារ Thai marking ស្ទើរបច្ចេកស្ទើរអញ្ចឹងគេលេងហើយបាទអញ្ចឹងប្រកាសណាស់ថា basic នឹងគ្រប់គ្រងបាល់ច្រើនខ្ញុំត្រឹមតែនិយាយថា basic នឹងមានប្រៀបទៅលើការគ្រប់គ្រងបាល់ទេប៉ុន្តែបើឲ្យប្រសិទ្ធភាពបញ្ចប់ទីឬការបង្កើតឱកាសដល់គ្រោះថ្នាក់គឺ basic នៅมันអាចជ្រៀតទៅសេនេហ្គាល់បានទេតែបើសិនជាសេនេហ្គាល់ដណ្ដើមបាល់បានវិញគុណភាពប្រយុទ្ធរបស់សេនេហ្គាល់នឹងល្អជាង បាទគុណភាពសេនេហ្គាល់ល្អជាងខ្ញុំមើលឃើញ ចង់មានន័យថាគូនេះអាចថែមម៉ោងគូត្រាម គូនេះបាទស្មើគ្នាខ្ញុំគិតថាអាចដល់ថែមម៉ោងទេ ឥឡូវនេះអើយជាឱកាសចុងក្រោយសម្រាប់កីឡាករទាំងពីរនាក់ម្ខាងម្នាក់មួយម៉ាណេមួយ Kevin De Bruyne ហ្នឹងគឺជាឱកាសចុងក្រោយដែលត្រូវលាឈប់ពី World ជម្រើសជាតិហើយគឺចប់ភ្លាមគាត់ឈប់ហើយអស់ហើយអស់ហើយស្ថិតនៅក្នុងចំណោមកីឡាករ10នាក់ដែលគេដាក់នៅក្នុង World Cup ហ្នឹងត្រូវលាដូចជា Messi Neymar Ronaldo អញ្ចឹងណាហើយគាត់ពីរនាក់ហ្នឹងគឺជាឱកាសចុងក្រោយហើយអឺចឹងអត់មានគ្រាប់ឲ្យថែមម៉ោងហ្មង បាទខ្ញុំគិតថាថែមម៉ោងហើយ ហើយគូនេះអត់ល្អមើលខ្ញុំថាអត់ល្អមើល ក្រុមទាំងពីរនេះគឺយើងប្រើភាសាអាម៉ាត់ថាស៊ីសងគ្នានៅគ្រាប់បាល់ដំបូង បាទ ខ្ញុំហ៊ាននិយាយចឹងហ្មងតែគ្រាប់តែក្រុមណាដែលឆក់យកគ្រាប់បាល់ដំបូងហើយគឺដល់ក្រុមនឹងមានលទ្ធភាពឈ្នះ ប៉ុន្តែសម្រាប់ខ្ញុំគូនេះខ្ញុំគិតថាបើប្រៀបឈ្នះបានទៅសេនេហ្គាល់ច្រើនជាងបែលហ្សិក អញ្ចឹងណ បាទខ្ញុំគិតថាប្រៀបឈ្នះប៉ុន្តែវាអាចស្មើគ្នាក្នុង90នាទីដែរតែបើសិនជាមានឈ្នះក្នុង90នាទីអាចសេនេហ្គាល់ឈ្នះ សេនេហ្គាល់នេះគេមានប្រវត្តិល្អគេកាលពី World Cup នៅជប៉ុននោះគាត់ឈានទៅដល់វគ្គ8ក្រុមចុងក្រោយតែគាត់ចាញ់ទូគី Golden Ball ណាបាទ Golden Ball ទៅក៏នេះទៅគាត់ធ្លាប់បានទៅដល់វគ្គ8ក្រុមចុងក្រោយដូចកាមេរូនដែរ ខ្ញុំថាសេនេហ្គាល់ឆ្លងហើយសូវឆ្លងផុតបែលហ្សិកនៅវគ្គហ្នឹង អញ្ចឹងហ៎ បាទអាចឡើង បាទបែលហ្សិកមើលការលេង ស្ទើពេលឆ្នាំនេះស្ទើបែលហ្សិក សាំសាំនោះធុញណា ធ្លាប់ branding ធ្លាប់ brand ប្រទេសពីរប្រទេសពីរដែលខ្ញុំមើលឃើញឲ្យធ្លាប់ខ្លាំងណាមើលឃើញស្ទើនៅក្នុងឆ្នាំហ្នឹងគឺបែលហ្សិកក្រូអាតក្រូអាតក៏យើងស្ទើដែរ បាទគាត់ គាត់ដូច World Cup មុនមុន បាទមុនមុនដែរ រជ្ជកាល បាទរជ្ជកាល រជ្ជកាលអរគុណអញ្ចឹងក្រុមនេះអាចដល់ពេលនឹងទីមើលទៅណោះ អាចដល់ពេលនាទីដែរខ្ញុំ យើងទៅថែមមកវាអាចធ្លាចូល ពេលទី1ខ្ញុំហ៊ាននិយាយថាក្រុមណាតត់ចូលមុនក្រុមនោះនឹងឈ្នះទី2អស់បល័យទៅដល់ថែមម៉ោងដែរហើយនឹងពេលនាទីដែរ បាទចឹងអរគុណខ្ញុំសម្រាប់រទ្ធីមានគ្រាប់បាល់រទ្ធីបាទនៅ ខ្ញុំគាត់ថាបើសិនជាស្មើគ្នាអាចពីរស្មើអាចបុកគ្នារៀងខ្លាំងដែរពីរស្មើហើយអាចថែមចូលដល់ថែមម៉ោងតែបើមានឈ្នះមានចាញ់ក្នុង90នាទីសេនេហ្គាល់ជាអ្នកឈ្នះបាទហើយសេនេហ្គាល់ភាគរយច្រើនឡើងជាងបែលហ្សិក ខ្ញុំវិញយល់ឃើញជាវិញខ្ញុំនៅតែឲ្យបន្ទុកអឺរ៉ុបល្អជាងខ្ញុំនៅតែមើលឃើញត្បិតបាត់តែគាត់ថមថយមិនដូចពី8ឆ្នាំមុនប៉ុន្តែខ្ញុំគិតថាបែលហ្សិក2សេនេហ្គាល់1នេះខ្ញុំទៅចឹងវិញណា បាទ រកបាទខ្ញុំជាងឥឡូវគិតទៅបើអាល្លឺម៉ង់ទៅបាត់ ហ្នឹងហើយ អាល្លឺម៉ង់ទៅបាត់ហើយ ហ្នឹងហើយ បើតាក់លហីកហ្នឹងខ្ញុំគិតថាដូចជាអត់តំណងដែរ តំណងណាបាទអូខេឥឡូវបញ្ចប់ត្រឹមហ្នឹងចុះឥឡូវចូលគូចុងក្រោយមួយទៀតបាទគឺអាមេរិកនិងបូស្នីអានេះល្អនេះល្អខ្លាំងណាអានេះมันអាច boring បានទេអត់បានទេអាមេរិកល្អខ្លាំងណាមិនទៅបាទ សម្រាប់គូនេះសឹងថាហ៊ាននិយាយដោយរំពឹងខ្ពស់ណាតែប្រិយមិត្តក៏ប្រាប់ឲ្យថាជំរាបជូនឲ្យថានេះគ្រាន់តែជាការគិតឃើញរបស់ខ្ញុំដោយសារខ្ញុំឃើញគេលេងអញ្ចឹង បាទ អាមេរិកគឺល្អមែនទែនបាទសម្រាប់លើកនេះល្អ ខ្ញុំក៏ឃើញដូចគ្នាអាមេរិក លោកប៉ូជីទីណូដឹកនាំល្អហ្មងហ៎ អាមេរិកខ្ញុំមិនដឹងថាប៉ូជីទីណូគាត់កែច្នៃអាមេរិកមិនខ្មិចដែលបាល់អាមេរិកពីមុនលេងដូចជាអត់មានការតាក់ទាញសោះឥឡូវនេះមុន World Cup ចូលមកដល់អាមេរិកលេងមិត្តភាពមួយអាល្លឺម៉ង់មួយប៉ូទុយហ្គាល់ទោះបីចាញ់អាល្លឺម៉ង់ចាញ់ប៉ូទុយហ្គាល់តែសាច់បាល់វាមិនមែនគួរចាញ់ នេះលេខ20លេខ20ដែលក្រុមការងារយើងដាក់រូបភាពនេះណាជាកីឡាករអាមេរិកទី1ដែលឈ្នះ Man of the Match ពីប្រកួតជាប់គ្នាហើយអាចលេងនៅអង់គ្លេសដែរប៉ុន្តែអត់ចូលសញ្ជាតិអង់គ្លេសទៅនេះវិញ បាទ នីសេរីយ៉ា គាត់បានលោក កើតតែកើតនៅអង់គ្លេសអត់ប្រនេះ គាត់លេងនៅបារាំងនៅម៉ូណាកូ បាទអេមែនតើល្អខ្លាំង ហើយធ្លាប់យុវជនអាសនលដែរ បាទណាធ្លាប់យុវជននៅលេងនៅព្រីមលីកដែរ បាទអាមេរិកមួយបូស្នីនេះនិយាយទៅបូស្នី តែគេមានជើងចាក់ដែរដូចអេដេនដេជីកូអញ្ចឹងដែរគេមានដែរ ចាក់ហើយបាទពិបាកដែរ គេមានស្លាបចាក់របស់គេដែរ ថាបូស្នីឡើងមកនេះសូសូអត់មានឃើញអីលេចធ្លោទេ ឥឡូវតែរំពឹងតែបាល់ set piece មួយទេ បាទ set piece មួយទេ បូស្នីមាន4ពិន្ទុលោកឈ្នះកាតា3-1ចាញ់ស្វីស4-1ស្មើនឹងកាណាដាចំណែកអាមេរិកបាទគឺមាន6ពិន្ទុបាទគឺឈ្នះទូចាញ់ទូគី3-2ឈ្នះអូស្ត្រាលី2-0និងឈ្នះប៉ារ៉ាហ្គាយ4-1ប៉ារ៉ាហ្គាយ inform នៅពេលដែលចាញ់អាមេរិកហ្នឹងគឺគាត់ចាប់ផ្ដើមធ្វើបានល្អហ្មងគាត់កែក្រុមគាត់បានល្អហ្មង បាទហើយអាមេរិកចាញ់ទូគីក៏ជាការប្រកួតដែលមិនសូវជាសំខាន់នៅក្នុងពូលដែលគិតទៅលើគេថាសុខុមាលភាពកីឡាករបាទមិនខុសពីន័រវេទេឆ្លាតណាស់ខ្ញុំគិតថា ទុកសារ តែដល់ពេលអាល្លឺម៉ង់ចាញ់គឺគេអត់គិតអញ្ចឹងអាល្លឺម៉ង់ចាញ់គឺ own enemy ហ្មងគាត់ថាអ្នកគ្រប់គ្រងដាក់បន្ទុក ដាក់បន្ទុកលើក្រុម ឌីលកីឡាករខ្លួនឯងនោះខ្លាំងណាស់ អូអាល្លឺម៉ង់តែតែអញ្ចឹងឯងបាទយើងឃើញជំនាន់នៅមេស៊ុតអូស៊ីលឯនៅក៏អ្នកគ្រប់គ្រងអាល្លឺម៉ង់ហ្នឹងគឺ ឌីលថ្មេះគ្នាឈ្នះអូស៊ីលគាត់បាក់ទឹកចិត្ត បាទឈ្នះទៅលើកខ្ពស់កប់ដល់ពេលចាញ់វិញបាទហ្នឹងមិនខុសពីអង់គ្លេសបាទអ្នកអញ្ចឹងបានឃើញចេះឆ្ងល់ថាម៉េចក៏កីឡាករអាល្លឺម៉ង់ដល់ពេលទៅទាត់បាល់11ម៉ែត្រលេងយកខ្សែការពារទៅទាត់អញ្ចឹងតាមពិតបើតាមដឹងសាច់រឿងមកថាមានអ្នកដកឃ្លាអត់ចង់ទាត់អីច្រើនព្រោះគិតថា own enemy ហ្នឹងគឺខ្លាំងណាស់ការដាក់បន្ទុកខ្ញុំ គូកាត់គូត្រាតិចហូឡង់ក៏ចឹងដែរទស្សនិកជនយើងឯណាគាត់ថាហេតុអីមិនយក Timber យកកីឡាករក្មេងៗខ្ចីខ្ចីឲ្យទាត់វិញចឹងវាអត់មានអ្នកទាត់វាអត់មានអ្នកទាត់ពេលនាទីនេះ ជួនកាលនៅក្នុងការវឹកហាត់ពេលដែលត្រៀមទាត់ពេលនាទីល្អបាទដល់ពេលទៅចាប់អ្នកចាំទីគេតាហើយអារម្មណ៍ពេលហ្នឹងវាខុសពីអារម្មណ៍ដែលវឹកហាត់បាទអញ្ចឹងមិនមែនគេអត់វឹកហាត់ទេអ្នកខ្លះហ្នឹងឲ្យយកទៅទាត់ពេលនាទី100ប100ដងខ្ញុំថាឲ្យទៅទាត់10000ដងទៀតក៏មិនមែនមកទាត់ក្នុងស្ថានភាពតែមួយទេបាទវាជាក់ស្ដែងគឺមិនមែនទៅទាត់ពេលហាត់ណាហើយអ្នកចាំទីក៏ផ្សេងគ្នាទៀតត្រូវម៉ាក់គ្នាទៅវិញទៅមកដែរបាទអញ្ចឹងមិនមែនងាយដូចការនិយាយ គូត្រាខ្ញុំមើលបូស្នីនេះលោក play off ឈ្នះអ៊ីតាលីហើយខ្ញុំគិតថាអាមេរិកអាមេរិកបុកហើយព្រោះគាត់ជាម្ចាស់ផ្ទះគាត់ដឹងថាបុកហើយតែបូស្នីនេះទប់ងុំដែរណាហើយមានអេដេនដេជីកូអីបាទគឺអាយុ40ឆ្នាំហើយគាត់នៅតែអាចរកគ្រាប់បាល់បានដែរណាបាទរបស់ក្រុមឆាកេ04 និយាយរួមសេកូបើសិនជាមានអ្នកល្អជាងគាត់តែមានមួយទៀតនៅ Stuttgart ឈ្មោះ Demirovic ជាប់ឯង Demirovic ជាប់តា ជាប់ឯង ជាប់មកដែរ តែកាលនៅ Stuttgart ក៏មិនជាលេចធ្លោ ដែរខ្សែលេចធ្លោមកទេ បំរុងច្រើនដែរ អូបើអ្នកល្អជាងសេកូគេរើអ្នកផ្សេងហ្នឹងខ្ញុំគិតមើលអញ្ចឹងថាអត់មាន តែគាត់នៅតែរកគ្រាប់បាល់បានណោះអញ្ចឹងគូនេះគ្រូត្រាគិតថាអាចថែមម៉ោងឯង ឥឡូវក៏មិនទាន់អាចដល់ហើយហ្នឹងលោកណែខ្ញុំសុំបន្ថែមតិចចុះ បាទ បូស្នីនឹងការពារហើយអាមេរិកនឹងអត់ដកដៃ បាទដកដៃទេ ព្រោះដូចយើងនិយាយគ្នាមកអញ្ចឹងបាទទាំង friendly ទាំងអីគឺលេងជាមួយក្រុមខ្លាំងអាមេរិកទៅ press រហូត press អញ្ចឹង high pressing របស់អាមេរិកហ្នឹងគឺបានផលច្រើនណាស់នៅក្នុងការប្រកួតដែលសំខាន់សំខាន់របស់គេ បាទ ហើយនេះហើយខ្ញុំគិតថាបើពឹងផ្អែកទៅលើការលេង performance គុណផលរបស់អាមេរិកដែលលេងនេះ បាទ សម្រាប់បូស្នីបូស្នីនៅរងចាំតែឱកាសបានបាល់ហើយបានបាល់ counter របស់បូស្នីមិនមែនបានបាល់ counter ហើយលេងប្រដាក់គ្នា2 3នាក់ណាឬក៏ទៅរក target man ដើម្បីទាញទេបាល់ counter របស់បូស្នីគឺជាបាល់បំផ្លោង ណា បាទបាញ់បំផ្លោងទៅរក target man គឺបាញ់ទៅរកស៊ីកូហើយដើម្បីឲ្យស៊ីកូគាត់ hold បាល់រងចាំអ្នកឡើងមកគ្រប់គ្រងហ្នឹងតែប៉ុណ្្នឹងឯងការដោះពីអាមេរិកព្រោះអាមេរិកនឹងដេញ press ពីលើមកមក ដេញហើយ ហើយបើសិនជាបូស្នីគេ build up វិញគេលេងពីក្រោមវិញអាមេរិកនឹងឡើងកលខ្ពស់ បាទ អញ្ចឹងរូបភាព game នេះខ្ញុំគិតថាអាមេរិកគឺ high press ខ្លាំង បាទ ហើយគុណភាពកីឡាករបន្ទាប់ពីដណ្ដើមបាល់បានហើយវាល្អពេកបាទសម្រាប់ចង្វាក់នៃការប្រយុទ្ធហើយនិងប្រសិទ្ធភាពនិយាយមួយទៀតប្រសិទ្ធភាព បាទ finishing ហ្នឹងហើយ បាទ អញ្ចឹងខ្ញុំឲ្យគិតថាការប្រកួតនេះគឺអត់អាចទៅដល់ថែមម៉ោងទេបាទដល់ទូទាត់ហើយក៏ប្រៀបទៅលើអាមេរិកច្រើនជាងដែរ អញ្ចឹងជឿជាក់លើ Christian Pulisic អីចឹងហ៎បាទគឺ Mark Kenis បាទរបស់ Juventus អីចឹងល្អល្អបាទ AC Milan អីហ្នឹងណោះ បាទ បាទ បាទអញ្ចឹងគូហ្នឹងអាមេរិកដឹងតែទៅអញ្ចឹងជួបបែស៊ីកឬក៏ជួបសេនេហ្គាល់ហ៎ដល់អេគូនេះដូច30 30ហើយនេះប៉ុន្តែអាមេរិកល្អហើយល្អល្អ 30 30 30 Basic មួយសេនេហ្គាល់ខ្ញុំនិយាយ ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ តែបើគូនេះគឺ attractive ហ្មង attractive គូនេះគឺអាមេរិកអាចអាចគ្រប់គ្រងនៅក្នុងការប្រកួតទាំងមូលបានច្រើនភាគរយច្រើនជាងបាទ អាមេរិកធ្លាប់បានទៅវគ្គ knock out ហ្នឹង7ដងវគ្គ16ក្រុមណាដែលគាត់ធ្លាប់ធ្វើដំណើរមក បាទលោកបច្ចិតធីណូគាត់មកក៏មកជួយកែប្រែអាវប្បធម៌លេងចាស់របស់អាមេរិកណា បាទ football culture របស់អាមេរិក បាទ football culture អាមេរិកលេងអត់ attract ទេពីមុន ហ្នឹងហើយ បាទតែលើកនេះមកឃើញប្លែកមកចាប់ផ្ដើម បាទ លេងម៉ាត់ដំបូងខ្ញុំឃើញប្លែកតាំងពីមុន World ហើយ Cup ទៀត ហើយ តែគាត់ខ្លះគាត់មកគាត់ហ៊ានបដូរ បាទ ហ៊ានបដូរបរិបទលេងណា បាទ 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 ហើយលីកនៅអាមេរិកហ្នឹងក៏មានគ្រូអាសង់ទីនមកច្រើនដែរ បាទ បាទដូចជា Inter Miami អី Javier Mascherano អីសិតតែមកជួយ យើង ហ្នឹងហើយបាទ យើងនិយាយរឿងគ្រូអាសង់ទីននៅក្នុងព្រឹត្តិការណ៍ World Cup នេះប្រទេសអាមេរិកឡាទីនដែលមកសិតតែគ្រូអាសង់ទីនទាំងអស់ អញ្ចឹងហ៎ ហើយ បូកទាំង បើ អាសង់ទីនខ្លួនឯងកូឡុំបៀ បាទ អាអេក្វាឌ័រផងមិញនេះ បាទ អ៊ូរ៉ាហ្គាយប៉ារ៉ាហ្គាយ សិតតែអាសង់ទីនទាំងអស់ អាសង់ទីនទាំងអស់ បាទ អត់មានគ្រូប្រេស៊ីល អ៊ុយរ៉ាហ្គាយទៅ ប្រេស៊ីលអន់ចិត្តងាប់នៅក្នុងទ្វីបមួយគ្នា អត់ទេប្រេស៊ីអត់អន់ចិត្តទេគាត់ជួលគ្រូបរទេសដែរណាហ្នឹងហើយគាត់អស់ហើយអស់កាលហើយ24ឆ្នាំរបស់គាត់ហើយ ទីមប្រេស៊ីលបងធំក្នុងអាមេរិកឡាទីន បាទហ្នឹងហើយ គួរ ហ្នឹងហើយ តែមានគ្រូប្រេស៊ីលខ្លះចូលរួមចំណែក អត់អត់ទេ តែអាសង់ទីនគ្របដណ្ដប់លោកអើយ បាទ អាហ្វ្រិកខាងទៅអាហ្វ្រិកក៏អញ្ចឹងដែរទ្វីប អាហ្វ្រិកពួកបារាំង គ្រូបារាំង បារាំង ច្រើន បារាំងសងទាំងអស់ហើយបារាំងទាំងអស់អាហ្វ្រិកបារាំងទាំងអស់ហើយ បាទ បាទអញ្ចឹងគូនឹងអត់ថែមម៉ោងទេគ្រូត្រាណោះ បាទខ្ញុំគិតថាទូទាត់គ្នា អូខេ ត្រឹម90នាទី អញ្ចឹង preview ជូនទស្សនិកជនបន្តិចមានន័យថាសម្រាប់បាទគឺអង់គ្លេសជាមួយនឹងកុងហ្គោក៏អត់ថែមម៉ោងដែរ តែបែសិកជាមួយនឹងសេនេហ្គាល់គឺអាចថែមម៉ោង អស់កាឡាគ្នា អូកាឡាគ្នា ហើយអាមេរិកជាមួយនឹងបាទគឺអឺការ បូស្នី បូស្នីនេះ បូស្នី គឺអត់ថែមម៉ោងទេណោះ បាទ បាទនេះគឺទស្សនៈរបស់លោកគ្រូធាហើយ ទេ ពួក ទស្សនៈរបស់លោករទ្ធី លោកធីបាទ ឯក អ ភាព ត់ទេខ្ញុំដែរខ្ញុំឯកភាពដែរយើងតែ3នាក់3នាក់3នាក់ អ 3 ញ្ចឹង នាក់ ឯនេះបើថាស្អែកឡើងចេញលទ្ធផលខុសគឺតែ3នាក់ទៅត្រូវហ្មង ខ្ញុំយល់ខ្ញុំយល់ខ្ញុំយល់ដែរបាទខ្ញុំបាទដែរបាទអរគុណច្រើនឥឡូវកម្មវិធីយើងបានឈានមកដល់ទីបញ្ចប់ហើយយើងឈាមួយចុងក្រោយមួយទៀតណាដើម្បីលាគ្នាណាគ្រូណាអរគុណច្រើនទៀតពេលមកនិយាយនេះលេងបានបោះក្បាយហើយទស្សនិកជនក៏ស្ដាប់ទៅគាត់ចេះកីឡាចេះតិចនិចចេះមើលច្រើនណាបាទគ្រូធែគេហៅថាគ្រូបច្ចេកទេសគ្រូជំរឿសជាតិបាល់ទាត់កម្ពុជា គេហៅថា ហើយ គ្រូទ្រឹស្ដីតែ បាទ គាត់នៅនៅឡើយ បាទហើយអឺលោកគ្រូលោកគ្រូប្រាក់សវណ្ណរាយសិតតែនៅមួយកីឡាអស់មួយជីវិតដែរអរគុណមែនតើអរគុណគ្រូធាបាទជាថ្មីម្ដងទៀត បាទអរគុណ បាទពីកម្មវិធីបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទទាំង3នាក់រួមជាមួយនឹងសហគ្រីគុំការងារ